ta ឪពុកកាន់តែ take care កូននឹងយើងមានចំណាំមើលអញ្ចឹងយើងធ្វើម៉ែឲ្យគេដឹងបើកូននឹងល្អម៉ែឪមិនសូវខ្វាយខ្វល់ទេម៉ែអត់មានបធម៌យើងអញ្ចឹងអត់ធ្វើម៉ែឲ្យគេគ្រប់គ្នានេះមែនលោកគ្រូមែនចាមែនលោកលគ្រោូកមែនលោកបាគ្រូថ្មីគមាត់ែបានផ្លោះខុសលោកគ្រូជែកពិធីចេះណែនាំណែនាំហើយអញ្ចឹងណាគគ្រឺូកកូោនណាគឺកូនណាស្រួលឬថាចេកះូនណដាឹងស្ហរួើលយចមេិះនមិនហើខ្វល់ទេណែហើយយើងទឹកចិត្តម្ដគឺាយកូល្អនណាមិនសូវចេះដឹងមិនសូវអីហ្នឹងមិនដែលហើខ្វល់ហើយយើងចំណាំមើលតើកូនណាកាន់ក្រអម៉ែឪកាន់ជួយកូនណាកូនណាមានមានម៉ែឪមិនសូវជួយទេជឿលោកគ្រូដែរតើកូនមានមាននឹងជូនលុយទៅម៉ែនឹងម៉ែនឹងបិទបិទបេះទៅយកអាកូនអត់ទៅចឹងចឹងយល់ទេថ្ងៃណាមួយញាតិធម៌យើងធ្វើគ្រូគេដឹងផងដឹងទឹកចិត្តដូចទឹកចិត្តម៉ែហ្នឹងដោយសារយើងនៅទុនដៃទុនជើងយើងមិនទាន់ស្គាល់អីព្រះសទ្ធមមិនទាន់ច្បាស់ហ្នឹងបានលោកគ្រូ take care ដូចយើងកូនក្មេងហ្នឹងណាវាបបាទៅមិនស្រួលមិនស្រួលចាញ់បោកគេយល់អត់ញាតិធម៌យើងមែនលោកក្រុមមកយ៉ាងនេះលោកគ្រូទុកចិត្តទេហ្នឹងលោកគ្រូមានទុកចិត្តទេហ្នឹងថ្ងៃហ្នឹងខ្ញុំដាក់លោកគ្រូស្អែកតែត្រឡប់លោកគ្រូបាទជាជួយលោកគ្រូផងនិយាយទាំងអស់បាទខ្ញុំជួយលោកគ្រូចឹងបានរឿងហ្នឹងនិយាយបន្តយើងបើយើងពេលកើខាងមុខរឹងដៃរឹងជើងលោកគ្រូបដោយធម្មតាដូចកូនមានទីពឹងហើយយើងបដោយឥឡូវហ្នឹងដូចអត់តន់មានទីពឹងតើយើងមកអោនចិត្តទាំងអស់គ្នាហ្នឹងណាជាបឋមខ្ញុំបករណាសូមនមស្ការដល់គុណព្រះរតនត្រ័យមានព្រះពុទ្ធរតនៈមួយព្រះធម្មរតនៈមួយព្រះសង្ឃរតនៈមួយដែលជារតនៈដ៏ប្រសើរគង់ពស់លើលោកជាទីពឹងទីរលឹកស្មើដល់ជីវិតហើយក៏សូមនមស្ការដល់លោកម្ចាស់គ្រប់អង្គនិងសូមគោរពជម្រាបសួរដល់ញាតិធម៌ទាំងអស់នៅក្នុងបន្ទប់ Zoom និងអ្នកទស្សនាតាមការ Live ក្នុងពេលនេះនិងពេលខាងក្រោយដោយសេចក្តីគោរពនិងដោយសេចក្តីរាប់អានចាំយើងធ្វើកិច្ចនមស្ការថ្វាយបង្គំព្រះពុទ្ធដោយសង្ខេបរីកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះតាមានព្រះភិក្ខុអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ញាយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយចឹងយើងសិក្សាមកដល់ចិត្តានុបស្សនាចិត្តប្រធានហើយនឹងចឹងបានពេលយើងសិក្សាញាបធម៌យើងខ្ញុំចង់ប្រាប់មួយនឹងយើងសិក្សារហូតទៅដល់យើងមានទីពឹងនៃខ្លួនលែងផ្អើលញាតិធម៌យើងយល់អាពាក្យផ្អើលហ្នឹងលែងផ្អើលហ្នឹងរបៀបម៉េចញាតិធម៌យើងដឹងលែងផ្អើលលែងឆ្លេះឆ្លាជាបុគ្គលមានលំនឹងផ្លូវចិត្តជាអ្នកនឹងធឹងនេះឯង
គឺយើងបាននៅទីពឹងប៉ុន្តែបើនៅផ្អើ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 ទេអត់មានទីពឹងអញ្ចឹងការសិក្សានៅព្រះសធម្មព្រះអង្គនេះគឺយើងសិក្សានៅក្នុងផ្លូវនៅក្នុងបដិបត្តិចិញ្ចាលោកនេះទៅកាន់ព្រះនិព្វានហើយប្រសិនបើយើងដឹងផ្លូវនឹងក្នុងកិច្ចបដិបត្តិរាល់ថ្ងៃនេះហើយណាលេខអាចង់គ្រូណាមកណាថាល្បីមិនក៏ដោយយើងលែងផ្អើចង់ថាគេមកថាងខ្ញុំទៅបដិបត្តិធម៌មគ្គ1មគ្គ2មគ្គ3ឈប់ផ្អើព្រោះយើងដឹងកិច្ចបដិបត្តិយល់ទេអត់ជ្រួចច្បល់អត់ជ្រួចជ្រើហ្នឹងលែងចង់ថាអូទៅចេះបានលឿនលឿនអត់ទេអញ្ចឹងដំណឹងផ្លូវចិត្តយើងមានទៅជ្រួចច្បល់អីទៀតអញ្ចឹងមិនការសិក្សានេះខ្ញុំបើគ្រាន់តែជួយត្រួសត្រាយបរិຫານផ្លូវទេញាបធរយើងថាលោកគ្រូចេះអលាស់ទឹកអត់ញាបធរយើងមើលណាមិញមករងលោកគ្រូចេះអលាស់ទឹកអត់អលាស់ទឹកថាអូសំអាតអ្នកមិញមករងបានចេះដឹងធម៌ព្រះអង្គហ្នឹងចេះអត់មើលទៅអើលោកគ្រូអលាស់ទឹកទេលោកគ្រូគាត់ចេះជួយពយល់ធម៌ព្រះអង្គដល់ខ្ញុំអត់ខ្ញុំមិនចេះដឹងលោកគ្រូអញ្ចឹងតាតងនឹងខ្ញុំបានឯងគ្រាន់តែជួយបើកបង្ហាញនៅព្រះសទ្ធម្មព្រះអង្គឲ្យយល់ក្នុងកិច្ចបដិបត្តិហើយទៅបដិបត្តិដើម្បីធ្វើទីពឹងនៃខ្លួនលោកគ្រូអលាស់ទឹកដែរញាបធរយើងមិនចឹងលោកគ្រូខំផឹងសូចទឹកឲ្យយើងហត់ណាយល់លែងនឹងពូយើងពូមិនហ្នឹងហ៎ដូចបាពូយើងណាអញ្ចឹងយើងរៀនពីសធាមិនក្របពូជការស្រោចទឹកដាក់ជីការស្រោចទឹកដាក់ជីយើងស្អីការស្ដាប់ព្រះសធម៌លោកគ្រូខំប្រឹងស្រោចទឹកឲ្យយើងណាស់ហ្នឹងតែក្របពូជយើងហ្នឹងពូពូជស្អុយឲ្យពូជស្អីហ្នឹងយល់ទេមើលទៅដោយអត់ចេញប្រឡងទេអត់ចេញប្រឡងបញ្ញាទេចាំពេលណាទៀតហ្នឹងអូគេអត់ដល់លាស់ទឹកវិញនឹងងាប់ទេចាំមើលអញ្ចឹងខ្ញុំបាទនេះគ្រាន់តែពូជក៏អាស្រ័យលើយើងយល់ទេគ្រាន់តែខ្ញុំបាទដែរចាក់ទឹកឲ្យឯងលូតលាស់មិនលូតលាស់លើយើងឯងពេលហ្នឹងហ៎បញ្ញាដោះមិនដោះពេលហ្នឹងឯងអញ្ចឹងបានចំណុចនេះខ្ញុំបាទអត់មានតួនាទីអីច្រើនទេញាតិធម៌យើងអត់មានបញ្ចូលកម្លាំងធៀបអីបានទេមានឱកាសសម្ដែងព្រះសធម៌ហើយយើងព្យាយាមស្ដាប់ឲ្យយល់នៅពេលដែលស្ដាប់យល់ហើយយកទៅបដិបត្តិទៅនឹងបានជាប្រយោជន៍ដែរហើយយើងលើកបាននឹងរៀនអមែនពេលនេះដូចនេះអញ្ចឹងបានលោកទៅតែមានគ្នាតែប្រាជ្ញាពពុះហាថ្ងៃណាមួយញាបធរយើងនឹងជាមនុស្សនឹងថឹងបានជាមនុស្សមានទីពឹងគ្រប់គ្រប់គ្នាមិនឆ្លេះឆ្លាយសំបីតែល្បីពីសំណាក់ណាក៏យើងឆ្លាតល្បីយើងស្ដាប់បើស្ដាប់នៅក្នុងបដិបទាដែលយើងបានសិក្សានៅក្នុងផ្លូវមូលចាំមកលៀងដាក់នេះឲ្យគេឃើញដល់អត់ទេយើងអ្នកបងចៅតែយើងថាអូក៏មិនទៅបន្ទោះអីអញ្ចឹងយើងនេះអត់ទាន់ឆ្លាតហ្មងទេណាអត់ឆ្លាតទេណាតើអត់ឆ្លាតនៅចាញ់បោកគេទេហ្នឹងណាអញ្ចឹងមិន
ពេលខ្លះទៅយើងស្ដាប់ខ្ញុំបាទទៅដូចពិបាកដែរពេលខ្លះតែអត់ធន់តិចទៅញាតិថ្វាយយើងបើយើងមនុស្សឈឺបើលោកគ្រូចាប់កោះខ្យល់ណាកោះខ្យល់ហើយវិជាព្រមឈឺសិនណាកុំលួចឆេរលោកគ្រូបកាច់បកិនអ្នកខ្លះកោះខ្យល់បាក់មិនចឹងហ៎ព្រមឈឺហើយវិជាឥឡូវហើយអញ្ចឹងយ៉ាងណាដូចគ្នាអញ្ចឹងយើងស្ដាប់ធម៌អញ្ចឹងដែរពេលខ្លះទៅវាមិនសូវត្រូវចិត្តយើងដែរហើយយើងស្ដាប់ទៅយកទៅបដិបត្តិទៅអាចឬខ្លួនបានហើយវាស៊ីសងលើការពិសោធន៍ព្រះអង្គណាស្ដាប់ទៅយកទៅពិសោធន៍អ្វីដែលខ្ញុំបានសម្ដែងនេះវាធ្លាយទៅក្នុងជីវិតអស់ហើយបើថ្ងៃនេះតោះតែយើងអត់យកអាហ្នឹងយកមកទេមែនឬមិនមែនបងជននេះបងហើយណាបើមិនធ្វើធ្វើបានដោយលោកគ្រូនិយាយវិញព្រះអរហន្តមែនលេសសោចេះណាមែនធ្វើសោថាបងមិនចឹងទេបងឯងហើយយើងអត់ព្យាយាមនៅកន្លែងហ្នឹងយើងទៅរកធរអីទៀតយើងអត់មានធរណាខ្លាំងយើងធរយើងរៀនហ្នឹងទេសាមញ្ញតែខ្លាំងយល់សាមញ្ញហ្នឹងគឺទុករលត់តែម្ដងចឹងយើងព្យាយាមនៅក្នុងធរហ្នឹងចុះវាអត់មានផ្លូវអីលើសហ្នឹងទេយើងសិក្សាមកហើយហើយយើងសិក្សាចំណៈហ្នឹងឲ្យត្រង់ត្រង់ទៅយើងនឹងជឿជាក់ថាធម៌ព្រះអង្គគេស្ដាប់ទៅត្រាស់ដឹងអស់គ្រប់គ្នាហើយយើងមិនអាចសង្ស័យព្រះអង្គទេតែយើងរៀនធម៌ព្រះអង្គអញ្ចឹងហើយបដិបត្តិតាមផ្លូវព្រះអរិយៈដែលរួចចាក់បន្ទុកយើងរួចហើយបើមិនរួចក៏គង់ទុករលត់ដោយឋានៈកណៈដែរមែនឬមិនមែនចឹងបានយើងត្រូវព្យាយាមនៅចំណុចទាំងអស់ហ្នឹងអញ្ចឹងយើងវគ្គយើងសួរបន្តិចហ្នឹងចាំចងកិច្ចការទេហ្នឹងណាមកទឹកហ្នឹងមែនឬមិនមែនមកទឹកហ្នឹងមានយុទ្ធសាស្ត្រប្រាប់អាថ្ងៃចុងក្រោយហ្នឹងមានមើលអត់ហ្នឹងមានដឹងខ្លះអត់ហ្នឹងដូចដឹងអាចហ៎ហ្នឹងណាតើអ្នកមីងមករងមុនគេមើលហ្នឹងណាមានបានកំណត់ដឹងចិត្តប្រកបដោយទោសអត់អ្នកមីដឹងលោកគ្រូខណៈដូចថាខឹឹងងជាមួយអ្នកណាហ្នឹងខឹងពេលដូចថាខឹងចៅនៅពេលខ្ញុំអត់ស្រួលខ្លួនព្រោះគាត់ក៏ខ្ចោលទៅដូចថាគាត់ធ្វើយើងខ្ជិលដូចថាមិនពេញចិត្តនឹងធ្វើយើងហើយទៅយើងនឹងក៏មានចិត្តទោសកើតឡើងអញ្ចឹងតែយើងនឹងក៏ដឹងថាចិត្តយើងនឹងកើតទោសអត់ពេលខណៈនឹងដូចជាដូចថាมันខ្ជាអីទេលោកគ្រូក៏មិនតែដូចថាមានចិត្តនឹងប្រកបដោយទោសនៅក្នុងខ្លួនណាលោកគ្រូมันចេញវាចាទេតែក្នុងចិត្តនឹងមានមិនតិចចឹងទៅតែទាញមកវិញមកលោកគ្រូចាអញ្ចឹងបានដូចថាកាទេវរាជលោកពូសេចក្តីក្រោធនឹងមិនដក់ក្នុងចិត្តរបស់លោកអស់កាលដល់យូរហើយហើយញាតិធម៌យើងសាវខាត់ចិត្តទៅកាលណាយើងវឹកហាត់ចិត្តនឹងខ្លាំងទៅខ្លាំងទៅចិត្តទោសៈនឹងកើតត្រឹមខ្នក់ចិត្តតិចតួចតិចតួចទេមានន័យថាយើងអាចគ្របសង្កត់សេចក្តីក្រោធនឹងបានជ្រៅសំបីតខឹងក៏ចេញតាមកាយវាចាដែរវាអញ្ចឹងប៉ុន្តែញាតិធម៌យើងចាណាំមើលថ្ងៃណាមួយផ្ទុះអានឹងមកអាចាស់នឹងមកញ័រដៃញ័រជើងបងលោកគ្រូកាលពីមុនខានខឹងយូរហើយប៉ុន្តែមិនថាអត់ទោសៈឯណាប៉ុន្តែកម្រិតស្រាមានន័យថាអន់ចិត្តទើសទាស់ចិត្តអីតិចតួប៉ុន្តែក៏ខឹងខ្លាំងនឹងមកដល់មុខនឹងដូចឈិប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 
ដឹងខុសធម្មតាដឹងខ្លាំងហ្មងមែនស្រួលណាទូរស័ព្ទហ្នឹងយើងចំណាំមើលចឹងប៉ុន្តែដល់យើងវឹកហាត់ចិត្តអញ្ចឹងទៅទូរស័ព្ទហ្នឹងស្រាស្ដាយតែលោកគ្រូខណៈដូចថាទោសៈតើទៅក្នុងចិត្តនោះដូចថាទប់មិនឲ្យចេញវាចាមកក្រៅបានមែនប៉ុន្តែក្នុងចិត្តនោះក៏នៅតែមានដើលមោកងគ្រូុំហើយអញ្ចឹងទោសៈហ្នឹងវាមិនមែនត្រជាក់ណាហ្នឹងតែខណៈថាដូចថាយើងមិនចេញអញ្ចឹងដល់ពេលយើងទប់អញ្ចឹងទៅមិនទៅទប់ទៅដូចថាយើងកំណត់ដឹងហើយអានេះទោសៈកើតហើយហើយតែក៏បាត់ទៅវិញអញ្ចឹងទៅលោកគ្រូអញ្ចឹងដឹងហើយទូរស័ព្ទមួយចៅហ្នឹងចំណាំមើលពេលមួយចៅហ្នឹងហើយនៅមានច្រើនទៀតណាស់ណាមិនអញ្ចឹងឯងតើលោកពូបងជ័យសរិទ្ធកំណត់ទូរស័ព្ទហ្នឹងខឹងតាំងពិតឲ្យគាត់សុំលើក4 5ម្លេះអោះបានមានសួរលោកទូរស័ព្ទហ្នឹងខឹងជាមួយនរណាខឹងពេលណាខឹងព្រោះអ្វីទូរស័ព្ទខឹងជាមួយបើយើងអត់កំណត់ដឹងខឹងតែមួយតែមួយគេនេះជាមួយខ្ញុំរងថ្ងៃជាមួយកម្មកតលោកគ្រូនៅដល់ផ្ទះអត់សូវមានខឹងកូនខឹងអីទេខឹងមួយកម្មកតទើសទាស់ដែលយើងធ្វើបិសិនឲ្យអញ្ចឹងទៅអ្វីយើងប្រាប់ទៅគេអត់ធ្វើតាមយើងណាថាមនុស្សប្រាប់ថាចង់ឲ្យមានការផ្លាស់ប្ដូរថាអានឹងបើយើងដាក់ឲ្យចូលបន្លោះមិញទៅវាអត់ដាច់បោះបោរបស់ទេគេថាគេដាក់អញ្ចឹងអត់ត្រូវទេខ្ញុំប្រាប់គេម្ដងពីរដងគេអត់ធ្វើតាមក៏អស់ធ្វើការតតទូបំណោះអីទេអូខេអត់ធ្វើតាមជាផលិបាលរបស់គេហើយខ្ញុំជាផលិបាលរបស់ខ្ញុំនៃការឡើងហើយទូរស័ព្ទខ្ញុំដូចវាខរកើតមកហើយយើងកំណត់ដឹងទៅអត់អត់ល្អអត់មកញ័រញ័រជើងគឺវាដើមមកញ័រមកញ័រញ័រជើងខឹងគេញ័របបាក់នឹងខ្លួនណាញាតិឥឡូវធដូចម៌អត់យើទៅងញ័មរានហមោែនបងសំដែងអីចិត្តប្រកបដោយទោសៈនឹងមានមែនអញ្ចឹងយើងដឹងបាត់ហើយមុខសញ្ញានឹងសិទ្ធមុខសញ្ញាគួរចំណាំតែឃើញមុខបកាម្មទនឹងផងប្រៀបជើងហ្នឹងហើយណាប្រៀបថាហ្នឹងហើយណាបើសមាទានអត់ខឹងក្រោបមួយថ្ងៃហ្នឹងប្រងដាច់ត្រង់ហ្នឹងហើយតែតែខ្ញុមំីងសមាធិខឹងខោតបានលោកគ្រូតែទៅសថ្ងមៃានេះក៏ទានប្រងមួយចាយហ្នឹងហ่ะយើងដឹងហ្មងតែចៅនឹងមិនស្រួលដាច់ហ្មងបងចិន្តាមើលខឹងមួយនារាដែរអត់ហ្នឹងខ្ញុំខឹងនឹកឃើញរឿងរួចហើយតែខឹងមិនដែរលោកគ្រូអតីតៈហ្នឹងហើយតែតូននឹងដឹងធម៌មានរមហ្នឹងណាអូចាខឹងអញ្ចឹងក៏មិនតែឥឡូវខឹងលឿនលោកគ្រូឆាត់បាត់ទៅវិញណាមានផលហ្នឹងយាយបន្តយើងយើងឃើញមិនលោកគ្រូនិយាយស្អកកអត់ប្រយោជន៍ទេមើលទៅដឹកបាត់ប៉ុណ្ណឹងដែរក៏ខន់ណាស់ណាតើលោកពូជាលីទៀតមកវាតេសយើងមកមើលកំណត់ដឹងបានច្រើនណាស់ហ្នឹងបាទមានសួរលោកគ្រូធម្មញាតិទាំងអស់បាទចំពោះខ្ញុំគឺខ្ញុំតែងតែបដិបត្តិជារៀងរាល់ថ្ងៃដែរប៉ុន្តែចំពោះរឿងទោសៈសម្រាប់ខ្ញុំនេះគឺដូចជាមិនវាដូចជាមិនឃើញសូវមានអីកើតឡើងសម្រាប់ខ្ញុំអញ្ចឹងដោយសារអីដោយសារទីមួយខ្ញុំនៅផ្ទះខ្ញុំភិកច្រើនពេលទៅណែនគឺស្ដាប់ធម៌មកសឹងថាឲ្យតែមានពេលគឺខ្ញុំនៅតែមិនឃើញស្ដាប់តែធម៌ទេហើយអញ្ចឹងទៅហើយអត់សូវចេញទៅណាទេនៅតែនៅក្នុងផ្ទះអញ្ចឹងហើយបើថាទៅធ្វើការតាមឡានក៏នៅតែស្ដាប់ធម៌ទោះបីថាតាមផ្លូវនឹងក៏ដោយក៏ប៉ុន្តែនៅពេលហ្នឹងឥឡូវចាប់ផ្ដើមកំណត់នៅនាំទៅហើយនឹងជួនកាលនាំទៅបានខ្លះពេលខ្លះក៏នាំមកបានខ្លះអញ្ចឹងទៅក៏កំណត់ចឹងដែរហើយហ្នឹងហើយ
đây cả lại thơ cá pel tại ở miền cây cá ấy nhóm có nơi tại bạc khoa chẳng tôi mình miền ấy chẳng Cắt là phù kịch chẳng ta tôn thắng là lỡ đêm sớm không chờ này cho phê ớt không năng mình đang thật chất ra trả tu xa ớt cầm nọt đăng đây là đồ đời xa dương thà nào vì mình miền chất để tô xạ cả láng dương cực thà việc việc prạch trả tô xạ phần tai còn thà sập hiệu vẹn để đồ kriệt nắng cứ vì ớt miền cao sầm đẹp dương chẳng tê bờ hiệp là ớt nắng phải hai chìm miền ấy phần tai còn thà dương cầm nọt bê khắc hay cầm nọt ớt toàn này chẳng tới đó là phù phần phía chờ nắng cứ bàn cầm nọt luôn ai thà bờ phê tại tô xạ cả láng dương đăng thà nó việc chưa chất tô xạ cả là chẳng hay bữa sân chỉ biết cá cá non cần nặng môi lây thì hay cá tới còn cần nọt đằng liềm nọt đằng liềm thả nó về chỉ chất tô xạ hay có bia vì môn máu có miên loa miên chẳng nãy phần tay còn là miên ấy chả chả chỉ môi cô này tịch tuổi mình còn tha vì mình chỉ ấy đấy còn là tha pê khla tới vì miên tịch tuổi hay còn nọt đằng thả chất tô xạ và để khẽ tịch tuổi ấy chẳng từ giờ cầm nọt thả nó chỉ chất tô xạ chẳng nên xong chưa luôn phần nào Bà sẽ thu chân dương thật đăng á bởi chất và có đôi tu sạc cả láng như cầm nọt đăng bán có bà xa nên hai bữa bắt cả láng chất trả trả tu xã nữa chân bàn nơi nông chùm nội ni dương vật hạt chất đó nè vật hạt là hô tự đo chùm niên nông chất ta nó phát sinh sự tập vật hạt à hạt ấy bàn dương hiến đôi hiến chốm đó mình tên hết quan là bùm an bị thi tập vong nó đôi chôm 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 ở thứ một ngàn pro hai đầu vậy pro chất năng dân ca chưa ra anh chiên kỳ nông chỉ vật và chẳng này chất và có đại riêng kẹo muối chất và cha riêng kẹo muối nằm và có đại thu sản một mòn nằm ngân nè chôn men tèn hai bữa dương ở đằng dù thay dương năng mung về bên này không biết khăn bóng bóng này ta miền cầu này mình không con con trai hết nè mà cha xưa là rồi ruột sao tất tất của mọi thao lục hữu nương che sầm đai những miền là ruột miền khang con khang vào đây à con tay cái pi môn khang ngọn dây hồ kia mà tết chẳng ta ta là khang ngọn dây hồ kia mà dây hồ kia môn mà ngại khỏi màu trong viên này ta chết tôi sẵn nên thôi ba chân mình thôi là ba đi là chụp phục đá mười nữa ngày á là nè phục chấm ra ơn chấm ra ơn đã rồi đã thực chất đời thà đào phê đăng luôn ạ thắng đây của pun ta đá tôi kê trời cả đôi dương trời cả đôi đối với admin chẳng đối chị này mình hai bao cua ngày cha mình cua chứ nè cha hay admin rưỡi là cái đồ chứ luộc này là xa cầu đào chẳng phê bàn tha lục hữu kết tinh à. Bà sân chì mình cất thấy là cô bị cha rồi nè lại nè anh em phải thôi nhưng sợ thua với nam miền cổ xá bọn chân này bố thọ bọn miền phía đây nhưng vừa về chùa mùi phía đây ô vậy thì tầng thốn đã kịch mục này mà nó luôn mà mùi cái này nó vừa quá chất chiên và mà nó chứ ngay vì cái này vì dù dù chùa bà đó mà phía đây đó vậy bên đây mùi cái này hỏi chùa này bà bà nó bà bà mà bên đây mùi cái này bài khó nặng cái này tục khá cái này lúc cũ mẹ ăn năng cái này ôi bố mẹ tập phun đây tập phun chỉ lúc kia bố lúc cũ ấy chào bà mẹ cật bà chứ năng á thầy xôi tàu hồ bà thúc xây đây chứ
មានអញ្ចឹងអ្នកនៅមួយគ្នាប្តីប្រពន្ធឯកូននឹងឆ្លោះគ្នាកើតទុកក្រៃលែងអញ្ចឹងសសតបឋានឆាប់ផ្សះផ្សាគ្នាលឿនហ្នឹងណាទៅមិនម៉ែនឹងធ្វើចាញ់ខ្លះទៅប្តីយើងប្រពន្ធយើងឯហ្នឹងដើម្បីសេចក្តីសុខឯងចង់ចាញ់ចង់ឈ្នះគ្នាបើមិនមកសុំទោសឯងមិននិយាយហោមិនអញមិននិយាយហោចឹងចឹងឲ្យយើងខ្លះអត់បានទេខ្លះញ៉ាញ៉ៃគេញ៉ៃមួយគេមុនខ្លាចខ្លួនឯងអត់ហ្នឹងអត់ញ៉ៃទេចាំគេញ៉ៃបើនៅធ្វើឯងហ្នឹងអូអញក្រអានហ្នឹងវាចឹងមនុស្សយើងវាខ្លាចអត់ហ្នឹងទៀតហ្នឹងមិនមានញ៉ាហ្នឹងហើយអញ្ចឹងបានញាបធម៌យើងកំណត់ដឹងចិត្តប្រកបដោយទោសៈនិងប្រាសចាកទោសៈហ្នឹងព្យាយាមក្នុងជីវិតប្រចាំថ្ងៃតាមការពិតកើតច្រើនជាងនឹងទ្វេដងណាអញ្ចឹងបានយើងចាប់ផ្ដើមមានពលឺមួយហើយពលឺគឺបញ្ញាហ្នឹងចាប់ផ្ដើមឃើញចិត្តប្រកបដោយទោសៈហ្នឹងតាមសេចក្តីពិតហ្នឹងប្រាសចាកទោសៈហ្នឹងតាមសេចក្តីពិតហើយពេលយើងបកខាត់យូរយូរទៅនឹងដល់នៅសេចក្តីចម្រើនហើយដែលព្រះអង្គសម្ដែងហ្នឹងចិត្តមានមែនហ្នឹងគឺចិត្តប្រកបដោយទោសៈហ្នឹងមានមែនមានអញ្ចឹងបានញាតិធម៌យើងឃើញសមាធិមិនខឹងក្រោធថ្ងៃក្រោយថែមហ្នឹងបងបងធីរិតសមាធិថ្ងៃនេះខ្ញុំសូមសមាធិមិនខឹងក្រោធមួយថ្ងៃដាក់ឲ្យច្បាស់ច្បាស់ដឹងណាមួយថ្ងៃឬក៏កន្លះថ្ងៃដាក់ផងអញ្ចឹងយើតងែមិរនៀនតែលោកគ្រូធូដែរទោសៈតែពុកមិញជាមួយកូនតន្តិចយើងសកតទៅវិញបាហើយដព្ឹរងះខ្លួនសម្មផាាត់សម្ពុទ្ធព្រះអង្គសម្ដែងដោយមដេចញាបត្រយើងនៅក្នុងសូត្រមួយព្រះអង្គសម្ដែងហ្នឹងការអស់ទៅនៃទោសៈតថាគតហៅថាព្រះនិព្វានហៅថាអរហត្តអរហត្តហ្នឹងណាអញ្ចឹងពេលយើងអត់ខឹងសុខមែនណាហើយបើយើងបដិបត្តិអញ្ចឹងទុករលត់ហើយហើយសួរថាយើងទៅរកធម៌អីហើយទុករលត់អញ្ចឹងទៀតហើយពេលខឹងកើតទុកមែនពេលអត់ខឹងបានសុខមែនចិត្តដាច់ចាក់ទោសៈនឹងអត់កើតឡើងសុខមែនហើយទុករលត់ប៉ុណ្ណឹងបើយើងចេះតែប៉ុណ្ណឹងចប់បាត់ហើយមែនអត់ដល់ប៉ុណ្ណឹងហ៊ានចេះមិនគ្រាន់តែភ្លើងឆេះយកទឹកទៅប្រលត់តែប៉ុណ្ណឹងវាចប់បាត់ហើយភ្លើងអាលត់ហើយហើយបើឧទាហរណ៍ថាយើងខឹងហើយយើងអត់ធន់ទៅវាបានបាត់ហើយបានសុខបាត់ហើយប៉ុណ្ណឹងក៏មិនចេះដែរហើយចាំបាច់ទៅកើតទុកដើររកគេរកឯងពេញហ្នឹងឲ្យជួយយើងមើលបើយើងមានបញ្ញាជាគ្រឿងរំលត់ទុកអញ្ចឹងបានព្រះអង្គសម្ដែងបញ្ញានឹងជាគ្រឿងរំលត់ទៅនៃសេចក្តីទុកគ្រាន់តែគិតត្រូវបន្តិចទុករលត់ឆឹងអញ្ចឹងយើងចាប់ពីថ្ងៃហ្នឹងទៅគិតឲ្យត្រូវហ្មងយើងមើលយើងរៀនទោសៈហ្នឹងច្រើនហើយអញ្ចឹងយើងស្ដាប់តាកតងហ្នឹងអ្នកកាចអ្នកស្លូតហ្មងយប់ហ្នឹងហ្នឹងតែមើលអ្នកណាកាចចេញមុខហើយមកញ៉ាំលោកគ្រូយ៉ាងណាអ្នកស្លូតតែជាងគេលោកគ្រូអ្នកណាស្លូតអ្នកណាកាចយប់ហ្នឹងខ្ញុំចេញលាមុខកាលឿនអ្នកស្លូតគឺចិត្តប្រះចាកទោសៈអ្នកកាចចិត្តប្រកបដោយទោសៈអត់ទៅណាឆ្ងាយពីឧទ្ទេសយើងទេណាមិនចឹងហើយញាតិធម៌យើង4វិធីហ្នឹងចេះអស់គ្រប់គ្នាណាតើអ្នកមីងលីលីសូត្រ4វិធីហ្នឹងមើលទាំងបល័យទាំងប្រែមើលឯងសូរហៀនយូរយូរសូត្រជំរាបសួរលោកគ្រូខ្ញុំអត់ចេះបល័យហងលោកគ្រូតោះដាក់ខ្មែរទាំង4មកហ្នឹងណាបើសម្រាយខ្ញុំសោតបានតែដាក់សម្រាយមកអញ្ចឹងទាំង4វិធីមែនលោកគ្រូ4ហ្មងហ្នឹងណា
មួយទោះចិត្តប្រកបដោយរាគៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយរាគៈពីរទោះចិត្តប្រាសចាករាគៈក៏ដឹងច្បាស់ថាចិត្តប្រាសចារាគៈទី3ទោះចិត្តប្រកបដោយទោសៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយទោសៈ4ចិត្តប្រាសចាទោសៈក៏ដឹងច្បាស់ថាចិត្តប្រាសចាទោសៈលោកគ្រូសាធុដោយសេចក្តីជ្រះថ្លាបាត់ទោះហ្នឹងណាអូមែនស្ដាប់ចំណប់បាត់ទោះហ្នឹងណាខ្ញុំសូមតសាកតាមប្រែលោកគ្រូមានកាយសរិទ្ធមុនហ្នឹងណាបាត់បាត់ទោះហ្នឹងចូលបន្លំលោកគ្រូហ្នឹងស្មើលោកគ្រូមើលមិនឃើញឯកុំព្យូទ័រលោកគ្រូមើលឃើញតែទាំងអស់ណាមិនបន្លំបិទមុខឯងណាកុំឈ្មោះខ្លះលោកគ្រូហៅមិនឃើញមិនចេញទេលោកគ្រូមិនជឿនេះកថាទាំងបល័យទាំងប្រែលោកគ្រូតែបល័យទាំងប្រែមកហ្នឹងណាទី1សក្តិរាជសក្តិរាជកាំងវាចិត្តតាំងសក្តិរាជកាំងចិត្តតន្តិវិជានេតិទោះចិត្តអត់ហើយគេទោះចិត្តប្រកបដោយរាគៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយរាគៈវិតរាកាំងវាចិត្តតាំងវិតរាកាំងកាំងចិត្តតន្តិវិជានេតិទោះចិត្តប្រាសចាករាគៈក៏ដឹងច្បាស់ថាចិត្តប្រាសចាករាគៈសក្តោសង្ឃវាចិត្តតាំងសក្តោសង្ឃចិត្តតន្តិវិជានេតិទោះចិត្តប្រកបដោយទោសៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយទោសៈវិតរាកាំងវាចិត្តតាំងវិតរាកាំងចិត្តវិតតោសៈវិតតោសង្ឃវាចិត្តតាំងវិតតោសង្ឃចិត្តតន្តិវិជានេតិទោះចិត្តប្រាសចារាគៈក៏ដឹងច្បាស់ទោសៈសំទោទោះចិត្តប្រាសចាទោសៈក៏ដឹងច្បាស់ថាចិត្តប្រាសចាទោសៈអកលគ្រូច្រឡំជាបឋមយើងមើលមេរៀនអត់ណាមកតាត់ណា4ណេះណាមកតាត់ប៉ុន្តែយើងរៀនដឹងបាសត្វដាយ4ហ្នឹងអញ្ចឹងសង្ឃឹមថាអ្នកអត់សួរហ្នឹងថាចេះតើហ្នឹងសង្ឃឹមហ្មងលោកគ្រូគាត់សង្ឃឹមឲ្យចេះចេះដឹងខ្លួនឯងមែនអត់អត់ណាមីងមករងដើររ៉ែ4វិធីហ្នឹងសភៅពេលហ្នឹងត្រូវបិទអស់អត់មានទៅមកបើកសភៅម៉ោងហ្នឹងឯងម៉ោងសួរត្រូវបិទសភៅទុកឲ្យរៀនឡើងច្រើនសប្តាហ៍ហើយវាអត់មានមើលចាចាលោកគ្រូខ្ញុំសូមចូលរួមចាអសរិយកាំងវាចិត្តតាំងសរិយទាំងចិត្តសន្តិបជានិតិទោះចិត្តប្រកបដោយរាគៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយរាគៈវិតរាគាំងវាចិត្តតាំងវិតរាគាំងចិត្តតន្តិបជានិតិទោះចិត្តប្រះចាកដោយរាគៈក៏ដឹងច្បាស់ថាចិត្តប្រះចាកដោយរាគៈសតោសាំងវាចិត្តតាំងសតោសាំងចិត្តតន្តិបជានិតិទោះចិត្តប្រកបដោយទោសៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយទោសៈវិតតោសាំងវាចិត្តតាំងវិតតោសាំងចិត្តតន្តិបជានិតិទោះចិត្តប្រះចាកទោសៈក៏ដឹងច្បាស់ថាចិត្តប្រះចាកទោសៈសូមអរគុណលោកគ្រូបាទសាធុដោយសេចក្តីជ្រះថ្លាវិធីមុខនោះមានពាក្យដោយបកចេញរយៈយើងឃើញណាមានដែរដោយណាពពុជាលីជួយជួយទៀងទាត់គ្នាអត់មានលោកគ្រូបន្លំទេនឹងនឹងពាក្យដោយលើសដោយចាលើសដោយឃើញញើបទយស្ដាប់ដោយលោកគ្រូណាប៉ុន្តែបកជួយជំនះខ្លះត្រូវអស់ហើយតោះបងបូននីតាយើងសូមបន្តិចណាអ
រាគាំងវាចិត្តាំងសរាគាំងចិត្តតន្តិបជានេតិទោះចិត្តប្រកបដោយរាគៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយរាគៈវិតរាគាំងវាចិត្តាំងវិតរាគាំងចិត្តតន្តិបជានេតិទោះចិត្តប្រសចរាគៈក៏ដឹងច្បាស់ថាចិត្តប្រសចរាគៈសតទោសង្វាចិត្តាំងសតទោសង្ចិត្តតន្តិបជានេតិទោះចិត្តប្រកបដោយទោសៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយទោសៈវិតទោសង្វាចិត្តាំងវិតទោសង្ចិត្តតន្តិបជានេតិទោះចិត្តប្រកបដោយទោសៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយទោសៈចិត្តក៏ប្រមកសាចាទៀតទប្រែមកសាទៀតមកបងទី4មកញ៉ឹមទោះចិត្តប្រសចរទោសៈសំទលគ្រូទោះចិត្តប្រសចរទោសៈក៏ដឹងច្បាស់ថាចិត្តប្រសចរទោសៈពេលធម៌យើងលោកគ្រូស្ដាប់ខុសលោកគ្រូឲ្យបញ្ជាអាយមានន័យថាឲ្យយើងនឹងគិតឡើមងើលវិញតបងឲ្យងីមមួយទៀតហ្នឹងដោយរូមកសិស្សទៅប្រធានអរគេសួរយើងមួយគ្រូណាបេបហ្នឹងដោយវាលោកគ្រូទៀតលោកគ្រូនឹងប្រៀនបេបអាចបេបយ៉ាងដែរយ៉ាងនេះខ្ញុំសូមគោរពជំរាបសួរលោកគ្រូថាមានអស់គ្នាទី1សរិយកាំងវាចិត្តតាំងសរិយកាំងចិត្តបានទេពជានេតិទូចិត្តប្រកបដោយរាគៈក៏ដឹងស្វាថាចិត្តប្រកបដោយរាគៈវិតរិយកាំងវាចិត្តតាំងវិតរិយកាំងចិត្តបានទេពជានេតិទូចិត្តប្រចារាគៈក៏ដឹងស្វាថាចិត្តប្រចារាគៈសតោសង្វាចិត្តតាំងសតោសង្ចិត្តបានទេពជានេតិទូចិត្តប្រកបដោយទោសៈក៏ដឹងស្បះថាចិត្តប្រកបដោយទោសៈវិតតោសង្វាចិត្តតាំងវិតតោសង្ចិត្តបានទេវជានេតិទូចិត្តប្រចាតោទូវិវិមួយរំវិតវិតតោសង្វាចិត្តតាំងវិតតោសង្ចិត្តបានទេវជានេតិទូចិត្តប្រចាតោសៈក៏ដឹងស្បះថាចិត្តប្រចាតោសៈអបិអសនេាគតតាមមួយទៀតចុងក្រោយហ្នឹងណាបើដៃឯងបើមិនបានបុណ្យទេដូចមិនសុខចិត្តទេនេះចាជ្រាបសួរពលភ្លេចថាលោចិកត្តគ្ប្ររូះចារីកែបងណាប្រយ័ត្នឃើញតែខ្លួនហើយទេអត់បានទេហើយអ្នកស្ដាប់ក៏ដូចដែរហ្នឹងណាចាខ្ញុំសូមសូត្រទី1សរិយកាំងវាចិត្តតាំងសរិយកាំងចិត្តតន្តិវិជានិតិទោះចិត្តប្រកបដោយរាគៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយរាគៈវិតរិយកាំងវាចិត្តតាំងវិតរិយកាំងចិត្តតន្តិវិជានិតិទោះចិត្តប្រះចារិយកៈក៏ដឹងថាចិត្តប្រះចារិយកៈសតោសង្វាចិត្តតាំងសតោសង្ចិត្តតន្តិវិជានិតិទោះចិត្តប្រកបដោយរាគៈទោសៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយទោសៈទី4វិតរិយកាំងវាវិតតោសង្វាចិត្តតាំងវិតតោសង្ចិត្តតន្តិវិជានិតិទោះចិត្តប្រកបដោយទោះចិត្តប្រះចាកទោសៈក៏ដឹងច្បាស់ថាចិត្តប្រះចាកទោសៈជាច្រឡំអរគុណហើយសក្តិជ្រះថ្លាអញ្ចឹងញាតិធម៌យើងសូត្រមកប្រើមិញអត់ចេះសង្ឃឹមតែចេះណាខ្ញុំមិនចេះហើយ4ហ្នឹងចាំលោកគ្រូសរុបពេលក្រោយមើលចាំមើលយើងសរុបចាំមើលបាន8វិធីសរុបម្ដងហ្នឹងណា8វិធីទៀតសរុបម្ដងទៀតដាក់16ហ្មងហ្នឹងណាចាំមើលនរណាចាំអស់ទាំងបល័យទៅខ្មែរហើយបើអត់បានបល័យក៏ត្រូវខ្មែរហ្នឹង16ត្រូវចេះទាំងអស់ហ្នឹងណា
អញ្ចឹងយើងព្យាយាមទៅយើងអាចចេះដឹងបានហើយហ្នឹងណាតើព្យាយាមលោកគ្រូមិនសូវប្រកែកចាំច្រើនដូចទេប៉ុន្តែសូត្រខុសអត់បានទេនិយាយបន្តយើងមួយលោកគ្រូហ្នឹងគេសូត្រខុសដឹងមកអញ្ចឹងយើងមើល share screen នៅក្នុងសភៅយើងគឺ255ហ្នឹងណានៅក្នុងបិដកអធិកថាលេខ23ចន្ទដកសោទីទី1តំពអាហ្នឹងគឺ230ដល់233ចន្ទដកចន្ទដកហ្នឹងប្រតិការហ្នឹងណាដោយចន្ទឌីឧបាសកឧបាសកហ្នឹងគឺការអញ្ចឹងអត់អយើងមើលទៅនៅក្នុងហ្នឹងមានស្រេចហ្នឹងគៀមមនេសង្យុត្តចន្ទដកសោទី1គ្រានោះគៀមនីឈ្មោះចន្ទដកចូលទៅរកព្រះដ៏មានពុទ្ធៈលុះចូលទៅដល់ថ្វាយបង្គំព្រះដ៏មានពុទ្ធៈហើយអង្គុយក្នុងទីសមគូលុះចន្ទដកគៀមនីអង្គុយក្នុងទីដ៏សមគូហើយក៏ក្រាបបង្គំទូលព្រះដ៏មានពុទ្ធៈដូច្នេះថាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុដូចម្តេចបច្ច័យដូចម្តេចដែលនាំឲ្យគេរាប់បុគ្គលពួកមួយក្នុងលោកនេះថាជាអ្នកកាចអ្នកកាចបបិទ្ធព្រះអង្គដ៏ចម្រើនចុះហេតុដូចម្តេចបច្ច័យដូចម្តេចដែលនាំឲ្យគេរាប់បុគ្គលពួកមួយក្នុងលោកនេះថាជាអ្នកស្លូតអ្នកស្លូតអញ្ចឹងអ្នកកាចហ្នឹងទោះចិត្តប្រកបដោយទោសៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយទោសៈហ្នឹងណាសៈទោសង្វាចិត្តតាំងសៈទោសង្វាចិត្តតន្តេបជានាទេហើយអ្នកស្លូតនេះគឺអីវិតតោសង្វិតតោសង្វចិត្តតន្តេបជានាទេទោះចិត្តប្រះចាកតោសៈក៏ដឹងច្បាស់ថាចិត្តប្រះចាកតោសៈមិនសោតនឹងអត់មាននៅក្នុងតណ្ណ័យរបស់យើងឯងលោកគ្រូរៀបមើលដឹងអស់ហើយព្រះដ៏មានពុទ្ធិទ្រង់ត្រាស់ថាមនីទាមន័យបុគ្គលពួកមួយក្នុងលោកនេះមិនទាន់លះបង់រាគៈអញ្ចឹងអត់ទាន់លះបង់រាគៈអានព្រោះតែមិនទាន់លះបង់រាគៈបានជាពួកជនតតីរំលែងធ្វើបុគ្គលនោះឲ្យក្រោតបានការបើពួកជនតតីធ្វើឲ្យក្រោតហើយក៏រំលែងធ្វើសក្តិក្រោតឲ្យប្រកបឡើងនេះបន្តឲ្យយើងអញ្ចឹងយើងគ្រប់គ្នាសង្ស័យអាហ្នឹងហ្មងហ្នឹងណារាគៈអស់នៅនេះបន្តឲ្យយើងមានលះបង់រាគៈនៅនៅទេមើលតែដល់គេសង្ស័យណាលោកគ្រូសំដាយធម៌មើលឲ្យយើងសង្ស័យខ្លួនឯងណាសង្ស័យឲ្យប្រកបមិនទាន់លះបង់រាគៈហ្នឹងព្រោះតែមិនទាន់លះបង់រាគៈបានជាពួកជនតតីរមែងធ្វើបុគ្គលនោះឲ្យក្រោតបានអញ្ចឹងបើយើងនៅរាគៈនៅគេធ្វើឲ្យខឹងបានញាតិធម៌យើងមកឆ្ងល់ទេអញ្ចឹងមកកូនធ្វើឲ្យខឹងបានហ្នឹងអ្នកធ្វើការជាមួយធ្វើឲ្យខឹងបានហ្នឹងប្តីធ្វើឲ្យខឹងបានហ្នឹងដោយសារយើងនៅអាហ្នឹងយល់អត់ការបើពួកជនតីធ្វើឲ្យក្រោតហើយរមែងធ្វើសក្តិក្រោតឲ្យប្រកបឡើងអញ្ចឹងណាអូពេលខឹងអីធ្វើឲ្យប្រព្រឹត្តប្រព្រះហ្នឹងញាតិធម៌យើងណាធ្វើអីគេបានហ្នឹងធ្វើការអីហ្នឹងឆ្នាំងបាយហើយគេជួយលាងចានធ្វើលាងឆ្នាំងហ្នឹងព្រុសប្រាស់ព្រុសប្រាស់អាហ្នឹងហើយហ្នឹងធ្វើញ៉ាំងឲ្យប្រកបហ្នឹងអញ្ចឹងយើងហ្នឹងយើងហ្នឹងអញ្ចឹងឡាទៅខឹងគេម៉េចធ្វ
ធ្វើសេចក្តីក្រោធនឹងឲ្យប្រកាសបានជេរគេរអរឿងគេអញ្ចឹងយើងខូចណាមែនអត់ដោយនៅក្នុងទេសៈសោតព្រះអង្គសំដាយមិនហ្នឹងបើអ្នកហ្នឹងប្រកែកស្តីថាឲ្យគេត្រូវចេះអីចេះអត់ធន់វិញនឹងគេស្តីឲ្យវិញអាហ្នឹងទើបសមគួរបើប្រកែកស្តីថាឲ្យគេអត់ធន់ហ្នឹងមិនគួរទេវិញអញ្ចឹងណាអញ្ចឹងយើងខឹងហើយកុំប្រព្រឹត្តប្រព្រោះណាអត់បានទេកុំឲ្យគេដឹងអញ្ចឹងទឹកមុខលោកគ្រូងាយគេដឹងទេណាលោកគ្រូខឹងគេងាយដឹងទេណាខឹងប្រតែខឹងដែរប៉ុន្តែគេងាយដឹងទេមានន័យថាប៉ុន្តែនេះរមែងធ្វើសេចក្តីក្រោធនឹងឲ្យប្រកាសមានន័យសំដែងឲ្យប្រកាសគេធ្វើឲ្យខឹងជេរគេរឿងគេវិញហ្មងណាយើងមើលបុគ្គលនោះទើបរាប់ថាជាអ្នកការញាតិធម៌យើងបើអញ្ចឹងយើងការចើយមិនស្លូទេណាគេធ្វើឲ្យខឹងហើយគេថាឲ្យមួយម៉ាត់តគេ10ម៉ាត់អញ្ចឹងអីឲ្យពីរម៉ាត់ឯងអាយនេះល្អប្រព្រឹកឲ្យមកប្រាប់លោកគ្រូថាស្លូលោកគ្រូស្លូណាស់មែនណាលោកគ្រូជាលីស្លូណាស់ណាយូស្លូណាស់អ្នកខ្លះប្រពន្ធល្អអ្ហ៎បើប្រពន្ធប៉ិនល្អអ្ហ៎បាយលោកគ្រូណាស់គេចេះចែសុបាយបើប្រពន្ធប្រកែល្អចាប់ហ្នឹងខ្ញុំរឿងឯងទិញទួយអ្នកខ្លះល្អមកព្រឹកអីមកល្អមួយថ្ងៃអត់ឈប់ហ្នឹងវាឆឹងបាទឲ្យតែ slow អត់ slow ទេយកទៅយើងចំណាំហ្នឹងប្រអងសំដាយណាអ្នកកាអ្នកកាចឹងបុគ្គលមិនតន់លះបងទូសាឃើញមិនតន់លះបងទូសាយើងនៅទៀតហ្នឹងព្រោះតែមិនតន់លះបងទូសាបានជាពួកជនដតីរមែងធ្វើឲ្យក្រោតបានអញ្ចឹងយើងនៅខឹងអញ្ចឹងគេមកធ្វើអីបន្តិចខឹងប្រហើយហ្នឹងណាកាលបើពួកជនដតីធ្វើឲ្យក្រោតហើយរមែងធ្វើសក្តិក្រោតឲ្យប្រកបឡើងអញ្ចឹងដូចមុនក៏គេធ្វើឲ្យខឹងខឹងហ្មងហ្នឹងរោរឿងគេមុខលកហមតែណាណាគេដឹងបងខគេយកដៃយកជើងគេដឹងបងយកបថយយើងកុំអីហ្នឹងវាទៅគេដឹងយើងអត់ដល់ខ្លះអញ្ចឹងពេលខំពេលនិយាយទៅដល់ញោមបងខ្ញុំខ្ញុំធ្លាប់ជួបជួបដល់ខ្លះខំខ្ញុំដល់ញោមបាត់និយាយអីហ្នឹងថាបបាយលោកគ្រូបាត់វាយហ្នឹងបន្តែវាយវាមិនកើតបន្តែយកដៃយកជើងយើងមានខឹងប្តីយកដៃយកជើងហ្នឹងយ៉ាងបានកន្លែងហ្នឹងព្រះអង្គសំដាយណាឃើញឲ្យប្រកាសឡើងណាការបើពួកជនដតីធ្វើឲ្យក្រោតហើយក៏រមែងធ្វើសក្តិក្រោតឲ្យប្រកាសឡើងបុគ្គលនោះរាប់ថាទើបរាប់ថាជាអ្នកកាចអញ្ចឹងអ្នកកាចអញ្ចឹងយើងមើលនៅមានទោសៈហ្នឹងគេធ្វើឲ្យខឹងខឹងហើយពោលសក្តិក្រោតនឹងឲ្យប្រកបបុគ្គលដែលមិនទាន់លះបង់មោហៈព្រោះតែមិនទាន់លះបង់មោហៈបានជាពួកជនអតីរមែងធ្វើឲ្យក្រោតបានការបើពួកជនអតីធ្វើឲ្យក្រោតហើយរមែងធ្វើសក្តិក្រោតឲ្យប្រកបឡើងបុគ្គលនោះទើបរាប់ថាជាអ្នកកាមនីគាមន័យហេតុនេះឯងបច្ច័យនេះឯងដែលនាំឲ្យរាប់បុគ្គលពួកមួយក្នុងលោកនេះថាជាអ្នកកាចអ្នកកាចអញ្ចឹងមុខសញ្ញាដឹងហើយកាចស្លូតយើងហ្នឹងណាអញ្ចឹងញាបធរយើងរៀនឲ្យឆ្លាតណាឆ្លាតមិនញាបធរយើងអញ្ចឹងបាន
បច្ចេកទេសលោកគ្រូបរិយធម៌ក៏បានបរមធម៌ក៏បានអញ្ចឹងយើងរៀនត្រូវឆ្លាតកន្លែងនឹងចាប់ធម៌ព្រះអង្គបានលឿនហ្នឹងណាអញ្ចឹងព្រះអង្គសម្ដែងពីអ្នកកាចហ្នឹងបុគ្គលពួកមួយក្នុងលោកនេះមិនទាន់លះបង់រាគៈអញ្ចឹងយើងយកទាំង3មកមិនទាន់លះបង់រាគៈមិនទាន់លះបង់ទោសៈមិនទាន់លះបង់មោហៈឃើញទេសង្ខេបអាហ្នឹងព្រោះតែមិនទាន់បានលះបង់រាគៈទោសៈមោហៈហ្នឹងបានជាពួកជនអតីរមែងធ្វើបុគ្គលនោះឲ្យក្រោតបានហ្នឹងការបើពួកជនអតីធ្វើឲ្យក្រោតហើយក៏រមែងធ្វើសេចក្តីក្រោតនោះឲ្យប្រកបបុគ្គលនោះទើបហៅថាជាអ្នកកាចឃើញទេយើងយក3ហ្មងឃើញទេដល់យើងបរិយមួយមួយក៏បានចាំលឿនអត់និយាយបន្តយើងចាំលឿនមកលឿនហ្នឹងរបៀបគេសង្ខេបបើយើងបរិយមកវិញមកមែនអត់មួយមួយមកអញ្ចឹងយើងលឿនណាស់អញ្ចឹងដឹងណាកាចហ្នឹងមើលណាកាចខ្លះចាប់តិចទៀតឲ្យលើកដៃហ្នឹងណាណាស្លូខ្លះលើកដៃហ្នឹងណាថ្ងៃនេះសាយរើចេញហើយមានយើងហើយប្រកបតែមានយើងហើយពេលហ្នឹងបងសំដាយបន្តទៀតមនាគាមន័យបុគ្គលពួកមួយទៀតក្នុងលោកនេះជាអ្នកលះបង់រាគៈហើយព្រោះតែលះបង់រាគៈបានជាពួកជនដតីធ្វើឲ្យក្រោតនឹងបានអញ្ចឹងមានន័យថាគាត់លះបង់រាគៈឲ្យតាមកប៉ិតនៃសោតនេះស្រួចចាំអញ្ញាបធរយើងអាមួយលះបង់អាមួយមិនទាន់លះបង់អាមួយពួកជនដតីធ្វើឲ្យក្រោតបានមួយធ្វើអត់បានទោះបីពួកជនដតីធ្វើឲ្យក្រោតឃើញនេះលោកពូទាំងអស់ហ្មងលោកពូដោយបើចំពោះព្រះអរហន្តគឺអស់ហើយធ្វើឲ្យក្រោតឡើងបានហើយប៉ុន្តែអានេះពូដល់យើងដែរហ្នឹងណាទោះបីពួកជនដតីធ្វើឲ្យក្រោតឃើញគេធ្វើឲ្យខឹងហើយដូចយើងគ្រប់គ្នាណាមានគេធ្វើឲ្យខឹងក៏មិនធ្វើសក្តិក្រោតឲ្យប្រកបមានន័យថាពេលខ្លះទៅគេឌឺឯងអន់ចិត្តខឹងដែរប៉ុន្តែអត់កាយវិការអីនឹងអេរិយាបថកាយវិចារនឹងគឺអត់ចេញទៅឯងប្រព្រឹត្តប្រុសនឹងអត់ឯងអញ្ចឹងគេមិនងាយដឹងឯងបុគ្គលនោះទើបរាប់ថាជាអ្នកស្លូតអញ្ចឹងយើងខឹងហើយឲ្យទៅពីប្រព្រឹត្តអានឹងស្លូតហ្នឹងណាយល់ទេប៉ុន្តែបើព្រះអង្គពោដោយព្រះអរិយបុគ្គលជាព្រះអរហន្តវិញគឺស្លូតអូតូម៉ាទិកហ្មងហ្នឹងណាប៉ុន្តែយើងនេះអ្នកដតីធ្វើឲ្យខឹងហើយខឹងយើងខឹងប៉ុន្តែយើងអត់សំដែងសេចក្តីក្រោធនឹងអត់ប្រកាសអត់ឲ្យគេដឹងបានអាហ្នឹងនៅ slow នេះដែលបងដានីគាត់លើកកាពីមុនអញ្ចឹង slow ទីកាជេនិយាយបន្ទាល់យើងមើលផងហ្នឹងណាបុគ្គលដែលបានលះបង់ទោសៈព្រោះតែលះបង់ទោសៈបានជាពួកជនដតីធ្វើឲ្យក្រោធនឹងបានទោះបីពួកជនដតីធ្វើឲ្យក្រោតក៏មិនធ្វើសេចក្តីក្រោតឲ្យប្រកបនេះតកតងកណាត់មុខនេះលោកពូយកព្រះរហន្តដល់កណាត់ក្រោយនេះពូយកយើងនឹងព្រះអរិយៈថ្នាក់ក្រោមសត្តាសកតិហ្នឹងបន្តែអត់ធ្វើឲ្យប្រកបនឹងពុទ្ធជនយើងកល្យាណមធុជនហ្នឹងហើយខាងលើនេះអ្នកបងទោសៈហ្នឹងគឺសិតតព្រះរហន្តណាទី2យើងមើលក៏មិនធ្វើសក្តិក្រោតឲ្យប្រកាសបុគ្គលនោះទើបរាប់ថាជាអ្នកស្លូតបុគ្គលដែលបានលះបង់មោហៈព្រោះតែលះបង់មោហៈបានជាពួកជនដតីធ្វើឲ្យក្រោតមិនបានទោះបីជាពួកជនដតីធ្វើឲ្យក្រោតក៏មិនធ្វើសក្តិក្រោតឲ្យប្រកាស
មានន័យថាខឹងដែរតែធ្វើឲ្យប្រកបទេបុគ្គលនោះទើបប្រាប់ថាជាអ្នកស្លូតមនីកាមន័យហេតុនេះឯងបច្ច័យនេះឯងដែលនាំឲ្យគេរាប់បុគ្គលពួកមួយក្នុងលោកនេះថាជាអ្នកស្លូតអ្នកស្លូតកាលបើព្រះដ៏មានពុទ្ធិទ្រង់សំដែងយ៉ាងនេះហើយចន្ទដកគមន័យក៏ពោសរសើរព្រះដ៏មានពុទ្ធិដូច្នេះថាច្បាស់ណាស់ព្រះអង្គច្បាស់ណាស់ព្រះអង្គបបិទ្ធព្រះអង្គដ៏ចម្រើនដូចគេផ្ងាររបស់ដែលកាប់គាត់នឹងអត់ដឹងទេអាបុគ្គលស្លូតបុគ្គលកាចនឹងអត់ដឹងសោះតែព្រះអង្គសំដែងទៅដឹងតែហ្មងយេបត្រយគាត់ថាច្បាស់ណាស់យេបត្រយយើងឥឡូវយើងមានច្បាស់ថាអ្នកកាចអ្នកស្លូតនៅដូចគៀមន័យនឹងនៅស្ដាប់សូត្រនឹងដែរណាច្បាស់នៅដំបងពូច្បាស់លោកគ្រូថ្ងៃនេះអ្នកកាចអ្នកស្លូតគេស្ដាប់ធម៌ព្រះអង្គអញ្ចឹងគេស្ដាប់តែមួយសូត្រមួយសូត្រឃើញទេបបិទ្ធព្រះអង្គដ៏ចម្រើនដូចគេផ្ងាររបស់ដែលកាប់ឬបើករបស់ដែលកំបាំងឬក៏ប្រាប់ផ្លូវដល់អ្នកវង្វេងពុំនោះសោពុំនោះដូចជាគេត្រោប្រទីតក្នុងទីងងឹតឲ្យអ្នកមានចក្ខុមើលឃើញរូបបានយ៉ាងណាមិញធម៌ដែលព្រះអង្គប្រកាសហើយដោយអនេកបរិយាយក៏យ៉ាងនោះដែរបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គនេះសូមដល់នៅព្រះដ៏មានបុណ្យផងនៅព្រះធម៌ផងនៅព្រះភិក្ខុសង្ឃផងជាទីពឹងទីរលឹកបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះអង្គចាំទុកនៅខ្ញុំព្រះអង្គថាជាឧបាសកអ្នកដល់នៅសរណៈស្មើដោយជីវិតចាប់ពីដើមចាប់ដើមពីថ្ងៃនេះតទៅចុងក្រោយសូមអនុមោទនីឃើញញាតិធម៌យើងគេស្ដាប់យល់គេដល់នៅសរណៈគមរបៀបហ្នឹងក្រទៅដល់នៅពុទ្ធផងនេះព្រះដ៏មានបុណ្យផងនៅព្រះធម៌ផងនៅព្រះភិក្ខុសង្ឃផងជាទីពឹងទីរលឹកបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះអង្គចាំទុកពេលមួយព្រះអង្គគឺត្រូវឲ្យព្រះអង្គចាំទុកពេលមួយព្រះអានន្ទសូមព្រះអានន្ទចាំទុកអញ្ចឹងបានខ្ញុំបាទនឹងដល់ពេលដែលយើងធានទៅបានថាលោកគ្រូចាំទុកហ្នឹងណាថាយើងនឹងជាឧបាសកឧបាសិកាហ្នឹងជាអ្នកដល់នៅសរណៈស្មើដល់ជីវិតចាប់ដើមពីថ្ងៃនេះតទៅដែលយើងដល់នៅសរណៈគុំកាលពីមុននោះមិនអញ្ចឹងឯងបើថាយើងដល់គ្រប់គ្នាឯងឯសារណៈគុំយើងនឹងមិនមកទៀតហ្នឹងមែនអត់ហើយទេឧបាសកនេះគ្រាន់តែពូអញ្ចឹងមានក្របពូទៅកាន់ព្រះនិព្វានហ្មងញាតិបត្រយើងពូប៉ុណ្ណឹងអញ្ចឹងស្លាប់ទៅដល់ឋានសួគ៌ទៅហ្មងយើងមើលមើលហើយយើងបានអញ្ចឹងដែរយើងមើលហើយគៀមមណីស្ដាប់មសូរហើយយើងរាប់រយសូរនៅអត់លើបអត់លើបនេះវ៉ាលោកគ្រូបាក់ចិត្តហ្នឹងនៅអត់ឡើងទៅតែបទាទៀតយើងមើលហើយច្បាស់អត់ហ្នឹងហើយតច្បាស់ឯងកន្លែងហ្នឹងมันយើងប្រឹងប្រែងមែនតើណាណាយើងវគ្គយើងសួរតិចហ្នឹងសួរយើងមកស្លូតកាចតែមើលរវិធីសាស្ត្រទៀតមើលកាចទៅធ្វើម៉េចជាអញ្ចឹងអញ្ចឹងបាទកាយអត់ទាន់គ្រប់លោកអញ្ចឹងបានប្រងសំដាយហ្នឹងគៀមមណីហ្នឹងសួរថាហេតុដូចម្ដេចបច្ច័យដូចម្ដេចអញ្ចឹងសំនួរចម្លើយមានស្រាប់ហើយបើឧទាហរណ៍គេសួរញាបធរយើងអញ្ចឹងសំណួរចម្លើយត្រូវយករបស់ព្រះអង្គបងធីតាបើគេសួរថាអ្នកកាចអ្នកកាចហ្នឹងមិនបងលើកសោតហ្នឹងមកយើងចេះហើយយើងថាអ្នកកាចវាអញ្ចឹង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 ងាប់ហើយវិញនេះហើយអញ្ចឹងបានខ្ញុំបាទតែងតែប
ប្រាប់ដែរអ្នកឆ្លើយសំណួរគេធម្មកថាណាក៏ដោយដែលយើងថាល្បីហ្នឹងឆ្លើយសំណួរគេបើគេសួរអីត្រូវហូននឹកតើអូព្រះអង្គសំដែងថាអ្នកកាចហ្នឹងមិនខ្មិចអ្នកស្លូតហ្នឹងមិនខ្មិចត្រូវនឹកទៅដល់ធម៌ព្រះអង្គចាំឆ្លើយហើយដូចខ្ញុំបាទលើកបើចេះថាចេះបើមិនចេះថាមិនចេះទៅយល់ទេខ្ញុំចេះតែប៉ាណាប៉ាណីអត់ដឹងផងអ្នកកាចអ្នកស្លូតចេះតែទៅហើយដល់អញ្ចឹងនិយាយអញ្ចឹងនិយាយខុសអត់និយាយតាមចិត្តយើងខំខំខុសហើយដែលយើងថាបុគ្គលមានប្រាជ្ញាតើដូចម្តេចអញ្ចឹងគេថាបុគ្គលល្ងងល្ងងហ្នឹងមិនបាច់បងហើយនេះតាវាជួផ្ដែផ្ដាស់វាជួអីនេះអូហោហាយតែប៉ែលោកហ្នឹងខុសបាទអត់មើលទៅព្រះសារីបុត្រនិងព្រះមហាកោតេតៈលោកសន្តានាធមមិនបុគ្គលមិនមានប្រាជ្ញាមិនមានប្រាជ្ញានោះហើយយើងអត់នឹកទៅរកធម៌ព្រះអង្គអញ្ចឹងធម៌មកថឹកដល់ច្រើនហ្នឹងអត់ដែលនឹកធម៌ព្រះអង្គមកអត់នឹកមកនឹងនឹកទៅរកអីគាត់នឹកហើយនឹកដល់ពាក្យគាត់មុនគេអញ្ចឹងសួរថាយើងនិយាយថាគាត់គោរពនៅក្នុងព្រះសទ្ធាមិនអត់គោរពសោះយល់ទេអញ្ចឹងយើងហ៊ានណាទៅកន្លែងហ្នឹងមែនតើហើយមិនកវៀងឯងគេសួរគោឆ្លើយគោសួរកវីឆ្លើយកវីឲ្យច្បាស់មកសួរអ្នកស្លូតឆ្លើយអ្នកស្លូតសួរអ្នកកាត់ឆ្លើយអ្នកកាត់មិនអញ្ចឹងឯងហើយអញ្ចឹងនោមអញ្ចឹងគេអរគុណយើងហើយដល់យើងគេសួរគោណោះយើងអត់ឆ្លើយគោអញ្ចឹងអញ្ចឹងអីបើថាអត់ចេះប្រាប់ថាអត់ចេះទៅវាស្រួលណាមិនចឹងហ្នឹងចេះឆ្លើយចេះហ្មងហើយគេថាសួរថាសទ្ធាហ្នឹងធ្វើម៉េចឲ្យបានបរិសុទ្ធអាយើងអត់ចេះផងថាអត់ចេះទេហ្នឹងខ្ញុំអត់ចេះមនុស្សឃើញដល់ធម៌ព្រះអង្គសទ្ធាបរិសុទ្ធដល់អីអាការៈមកមិនបីយ៉ាងសាយគប់បុគ្គលដែលមានសទ្ធាវាចាបុគ្គលដែលមិនមានសទ្ធាពិចារណានៅប្រសូតជាទីតាំងនៃសេចក្តីជ្រះថាដាក់ដល់ធម៌ព្រះអង្គត្រូវមិនចេះខុសមែនឬមិនមែនអញ្ចឹងយើងហ៊ានណាសិស្សស្នាក់សិស្សប្រធានយើងតិចគេសួរឲ្យចេះថយទៅពីទៅពីអត់បានទេគ្រូនឹងចាប់ផាយកោះខ្យល់អស់ហ្នឹងហើយដែលផ្ដាស់ហ្នឹងហើយណាលោកគ្រូជាលីចេះឆ្លើយតាមចិត្តខ្លួនឯងហ្នឹងលោកគ្រូនឹងហៅមកកោះខ្យល់អស់ហ្នឹងហើយលោកគ្រូព្រះដែលចាញ់ទេស្ដាប់ធម៌ព្រះអង្គអញ្ចឹងបានអ្នកអាចចេញមុខថាឆ្លើយសំណួរចម្លើយហ្នឹងហ៊ានបីដល់អស់សិនស្នេហាជាអ្វីព្រះអង្គមានទៀតមានគេសួរព្រះអង្គស្នេហាជាអ្វីមានចម្លើយទៀតមិនបាច់ចាំយើងឆ្លើយទេយើងមើលវាអត់ដល់មកអត់មកហើយតែយើងរៀនមក3ដកហ្នឹងព្រះអង្គដាក់ខ្ទេចព្រះអថកថាលោកបញ្យល់អស់ហើយនៅយើងវាអត់រៀនទេអត់ចេះឆ្លើយតាមខ្លួនឯងថាគ្នាខ្ញុំអាណិតទៅណាអាណិតគ្នាអាណិតគ្នាគ្នាចង់បានរបស់ពិតទៅណាយើងមើលហើយដល់យើងឆ្លើយទៅពីនេះអើយខ្លះទៅគាត់ឆ្ងល់យូរហើយ4 5ឆ្នាំហើយដល់មកសួរយើងគិតថាយើងឲ្យអារបស់ពិតចម្លើយរបស់ព្រះអង្គដល់មកសកាកហ្មងញាបើថាយើងយកពាក្យសកាកអត់សកាកហ្មងឆ្លើយអត់មានរបស់ព្រះអង្គហ្មងយកពាក្យរបស់គាត់យើងមើលអត់តែសូបេះដូងគេអញ្ចឹងបានយើងគួរកន្លែងហ្នឹងឲ្យមែនតើអញ្ចឹងបានយើងញាបើថាយើងសួរខ្ញុំគាត់ទៅណាអង្គតណាកថាធរព្រះអង្គមិនដៃមិននោះកត់ណាហ្នឹងកត់តរធរអញ្ចឹងញាបធរយើងសង្ឃឹមថាយើងជាបុគ្គលអញ្ចឹងស្មោះត្រង់ជាមួយខ្លួនឯងហ្នឹងស្មោះត្រង់មួយខ្លួនឯងហ្នឹងចេះថាចេះមិនចេះថាមិនចេះទៅហ្នឹងអញ្ចឹងយើងសួរតាតងឃើញគាត់សួរអ្នកស្លូតអ្នកកាយអាហ្នឹងក៏យើងបានពីសំណួរបាទដល់ព្រះមហាកោតេតៈអ្នកបុគ្គលមិនមានប្រាជ្ញាមានប្រាជ្ញាអើគេសួរថាវិញ្ញាណតើដូចម្តេចយើងហ៊ានច្រើនវេទនាតើដូចម្តេចអីហ្នឹងចេះអស់ហើយ
tục thứ ấy như vậy thôi, nhưng tên nhà chăm tục thứ ấy cái suốt đã món ăn nữa ở chăm chăm món tục thứ ấy tiệt à vậy để dương chai nữa xong bây tại dương mình sầm đại nhá như vậy thôi dương đang bị có chia thôi mà thật này bên nào cái suốt cứ đã chăm món hay là hiền khó nữa sầm đại thôi họ ngay nó có chia thôi mà thật này đã tới khó hơn món vô lại hiện tại đã sầm đại tới đang là khó dương mình chẳng dừng mưa cái lại nắng về là tới tháng là cụ vậy chẳng được ca chứ mưa mạnh mà cụ ca thì slow như vậy thôi giờ mưa số mưa nắng nữa cũng đẹp đá ca thì slow đang ngày chẳng về là tới dừng cục này rồi score cho bạn pi một cô nè ca nữa nè slow tam số mình chia viên này ca này dây khó tốt đau duy trà mua bằng cách kế đạo tiệm mình phần như là na lui mua bằng cách được khổ quá đâu à chẳng một sập từ chưa là cũng nhóm pha là cũng ấy cả na nữa từ phép kế là lấy nhóm sầm tốt việc khó nhóm việc đắng nên nghe na chẳng một phép là cũng sga sga đâu phải phép đắng đường lai đâu nghe nữa mới sẽ dưới chẳng bơm như là na sao là phép là được chẳng một sập sập là nghe na chẳng được cũng phép phát tới nhưng dây thắng là cụ tông hiếm nó quyền đây đôi tông á nó nó cát mày nhưng mà nâng chmua tha dương mày cách lục rú đòi biện mình bật cái slow tao lục vui chia lý thật cái cát thôi chứ là dương á mua bằng cách nhẹ đợt tới đòi biện cái slow thật thật cái cát đó mình nước cát tha tha slow chẳng bằng dương bị bà nhà dương bị tui chứ đọc tích mềm tên nhưng mưu mình được khổ bảo chẳng mà khi ông ba tay nhập rạp như vậy thôi dương hùng sập bảo nó à sập bảo nó mượt vô mỏ hơi tư chia sùng có à sập bảo nó tha chia sập bảo nó tư chưa một cô bìa với dương mưu khó thông ngôn mà chẳng dương mưu thì khá dương dậy nè kì dậy ở cài phóng như vậy thôi dương thả cái cài cái slow thế nè như vậy thôi dương nó khúc slow đầy cài mưa ở xuống bè slow đầy Slow cài lục rù slow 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 này slow slow lục rù amin ca tê ơi giặt lưỡi mưa lục rù là bây giặt lưỡi mưa bắt cái được cúi tao là cúi cả tập ba này slow bằng á chẳng mang cái lại nắng pe kha tới tang gặp với nhom bát cứ chờ đắc bọc nhom mỏng á mất chất cho ba lò như vậy thôi nhưng chỉ nằm mơ chẳng này mất chất cho ba lò thứ cả lùm lùm mấy em mùi khi mặt bán ấy nhờ phải coi chứ mọt chót hay chú bán lò mừng mặt vân tay cái mưa tới được cả tại sao mừng mặt hay chú bán lò đòi chấm cái dòng cô là cả chẳng hạn chấm về khá nè cái slow tê hay được khổ nhá được khi nhóm bán lưu kháng đam chứ về khá tới nè dương á hạt ấy bằng khi nhóm bán dương sẽ đạp tới đôi cụ thể khe như thế này đừng thể khe như vậy thôi dương vô thử ấy nhớ mà nè cô ba an nè chấm tẹt tôm nâng khủ nâng đôi mía đa bay đà quê khinh câu nâng ọt sru á mệt không phẳng hồ bị thi tốt skát nè mẹ này có mỏi đa lời khôn dương prăng à nè đó dương prăng prăng tới mai câu nó tham mà anh còn là thơ đi cầm ban thơ anh nu cầm ban khăn mai em khăn
បងចឹងនេះកូនណាពេលបងខាត់ចឹងខឹងបងឯងថាម៉ែឯងអានេះក៏មិនឲ្យធ្វើអានោះក៏មិនឲ្យធ្វើអញ្ចឹងដោយលោកគ្រូប្រាប់ញ៉ឹងថាឲ្យយើងមើលផងព្រះសទ្ធោអំដល់អញ្ចឹងទៅវាទៅជាមិនខ្មិចថាលោកគ្រូដូចហាមចង់ឲ្យខ្ញុំរៀនធម៌មួយនៅណាវាទៅជាអញ្ចឹងយល់ទេខ្លាចយើងវាដើរផ្លូវខុសកន្លែងហ្នឹងពេលខ្លះទៅគេណែនាំឲ្យយើងល្អសោះព្រោះតែពេលខ្លះលោកគ្រូដឹងដែរហ្នឹងវានិយាយទៅវាត្រូវឈឺចិត្តយើងដែរប៉ុន្តែអត់មានបំណងធ្វើឲ្យយើងឈឺចិត្តទេតាមការពិតទៅអត់មានបំណងទៅបៀតបៀនយើងទេហ្នឹងពេលខ្លះពីលោកគ្រូមិនសូវព្រោះទេយើងចតតែញើបធម៌យើងលោកគ្រូនិយាយក៏ដឹងដែរពេលខ្លះចប់មកព្រមទៅអាថ្នាំពិតប្រកបហ្នឹងវាត្រូវទៅល្វីអញ្ចឹងបានវិជាហើយអាផ្អែមផ្អែមហ្នឹងងាយជាទេញើបធម៌យើងត្រូវដឹងហើយហើយមនុស្សស្មោះចិត្តនិយាយចឹងហ្នឹងចឹងអ្នកកាចហ្នឹងគេនិយាយមិនគេនិយាយទៅបន្ទោសទៅវិញហ្នឹងចឹងសង្ឃឹមថាញាតិធម៌យើងកុំឲ្យអ្នកណាក្រៅពីខ្ញុំមកក៏ដែរគេថាអូយប្រពន្ធខ្ញុំកាចណាដូចខ្លាមើលផងទៀងទាត់ប្តីខ្ញុំកាចណាទៀងទាត់ធម៌សិនប្រយ័ត្នចោតប្តីហ្នឹងពូមួបង្កាច់ប្តីមួបង្កាច់ប្រពន្ធដោយពាក្យមិនពិតបប្រតទៅជាទោសនឹងសំបាបដោយវាចាញាតិធម៌យើងសំច្រើនយើងនឹងខូចអញ្ចឹងគ្រាន់តែប៉ុណ្្នឹងក៏ទោសដែរបើគ្រាន់តែយើងអត់ចេះបុគ្គលកាយបុគ្គលស្លូតហ្នឹងនឹងទោសប្រមាណនេះពីមុនមែនឬមិនមែនហើយចិត្តទៅថាប្រេះផ្ដាសហ្នឹងយើងមើលចេះនិយាយប្រេះផ្ដាសថានេះចេះនឹងដើរច្អុលមុខគេបងបូននេះតានោះកាចតែមីងមករងកាចនៅដាច់អុលគេកាចអានេះស្លូតអានេះកាចអានេះស្លូតអីដឹងអីដឹងហ្នឹងណាមានញៀននៃញាតិធម៌យើងប៉ុន្តែយើងទៀងទាត់តាមធម៌ហ្នឹងណាពេលខ្លះទៅដូចលើកអញ្ចឹងពេលខ្លះយើងសង្កត់អ្នកព្រានប្រដៅយើងណាថាជាអ្នកកាចវិញហ្នឹងមនុស្សអត់លៀបណាអ្នកដែលព្រានប្រដៅយើងឲ្យល្អណាហើយយើងទៅជាថាគាត់កាចអញ្ចឹងអត់លៀបបាត់ហេមានលៀបអីទេមានលៀបអត់នឹងមើលតើបងដាននេះបើសម្គាល់អ្នកព្រានប្រដៅយកធម៌ព្រះអង្គមកព្រានប្រដៅយើងឲ្យល្អសោះហ្នឹងក៏អត់មានចង់បានអីពីយើងទេហ្នឹងហើយសម្គាល់ថាងអ្នកហ្នឹងកាចមើលទៅមានលៀបអត់បងណាលោកគ្រូជាបុគ្គលអត់លៀបចាំមកថាចឹងសង្ឃឹមថាញាតិព្រះធម៌យើងគួរយល់ហងហ្នឹងហើយពាក្យសម្ដីលោកគ្រូនិយាយហ្នឹងពេលខ្លះលោកគ្រូថ្លឹងថ្លែងណាព្រោះយើងនេះដូចមនុស្សថ្នមអត់បានទេប៉ះបន្តិចធ្វើឲ្យងោកខ្ទើបហ្នឹងលោកគ្រូដឹងណាធ្វើគ្រូគេមិនមែនអត់ដឹងទេណាពិបាកណាពេលខ្លះទៅមិនមែនអត់ដឹងទេប៉ះបន្តិចងោមកងោមស្មានលោកគ្រូមិនដឹងហ្នឹងមកគេថាលោកគ្រូដឹងហ្នឹងបងទីណាថាធ្វើឲ្យងោមស្មានលោកគ្រូអត់ដឹងហ្នឹងដឹងយើងនេះយ៉ាប៉ាថ្នមអ่ะប៉ះពេញបានទេអញ្ចឹងបានគៀមមណីនឹងពូណាព្រះអង្គសំដាយមួយគៀមមណីនឹងបុគ្គលពួកមួយក្នុងលោកនេះមិនទាន់លះបង់រាគៈហ្នឹងណាមិនទាន់លះបង់រាគៈមិនទាន់លះបង់ទោសៈមិនទាន់លះបង់មោហៈហ្នឹងណាការបើពួកជនអតីតធ្វើឲ្យក្រោតហ្នឹងក៏រមែងធ្វើសេចក្តីក្រោតឲ្យប្រកបហើយក្នុងន័យនេះ
ធ្វើសេចក្តីក្រត់ឲ្យប្រកាសឲ្យយកបុគ្គលនឹងធ្វើជាសត្រូវនេះបើធ្វើឲ្យយើងអានឹងអ្នកតាញ៉ាំងសេចក្តីក្រោធឲ្យប្រកាសឲ្យយកបុគ្គលនឹងធ្វើជាសត្រូវមកជាមួយខ្លួនឯងនឹងអ្នកការចេះញាបធរយើងរាប់ថាអ្នកការខឹងអ្នកហ្នឹងយកអ្នកហ្នឹងធ្វើសត្រូវហ្មងហើយលោកគ្រូមានយកអ្នកណាធ្វើសត្រូវអត់សោះហ្នឹងហើយវាថាលោកគ្រូកាយហ្នឹងក៏វាអត់ត្រូវដែរអត់មានយកសិស្សណាមួយធ្វើជាសត្រូវរបស់លោកគ្រូប៉ុណ្ណឹងមែនអត់ស្លូតបាត់ហើយស្លូតស្លូតអត់ហើយចឹងមកនៅក្នុងព្រះអធិកថាលោកបញ្យល់ថាបុគ្គលអ្នកកាចហ្នឹងណាបុគ្គលនោះគឺធ្វើសត្រូវដល់យើងបុគ្គលកាចហ្នឹងធម្មតាគេជេរយើងយើងជេរគេវិញរឿងគេវិញហ្នឹងសត្រូវមួយគ្នាអញ្ចឹងមិនមែនព្រៀនបដៅយើងទេញាតិធម៌យើងត្រូវចងចាំទុកហ្នឹងណាបុគ្គលជាសត្រូវគេបដៅយើងអត់អត់បដៅទេណាអញ្ចឹងមិនក្នុងនាមថាមេដាបេដាឬគ្រូអាចារ្យពេលខ្លះវាយព្រះអង្គការជាព្រះបរមពុទ្ធសាសនាព្រះអង្គវាយវាយសិស្សមួយកូនស្ដាច់ហ្នឹងណាទៅលួចបោះគេរហូតអាកូនស្ដាច់ទៅយកបោះយាយនឹងយាយនឹងយំដល់លួចតិចតិចអត់អីលួចញឹកវែងដល់ទៅប្រាប់គ្រូគ្រូហៅមកយករបស់គេព្រះបរមពុទ្ធសាសនាកូនស្ដាច់ហ្នឹងមកវាយហ្មងហ្នឹងណាវាយទៅឈឺអាគុំថាចាំមើលអញធ្វើស្ដេចចង់សឹកគ្រូនឹងហ្នឹងគុំណាវាយទៅបានពុតកូនសិស្សនឹងបាទហ្នឹងណាកូនសិស្សនឹងខូចណាកូនស្ដេចអាកូនស្ដេចនឹងដើរពេញហ្នឹងដល់គ្រូនឹងវាយអញ្ចឹងទៅបានបដៅបានបដៅទៅដល់ក្រោយមកគាត់ឡើងធ្វើសោយរីគាត់ហៅគ្រូនឹងទៅមែនតែទៅសម្រាប់ចៅឯងស្នាមវាយណាស្នាមវាយបដៅនឹងស្នាមទៅដល់ធ្វើស្ដេចទៀតហ្នឹងវាយអញ្ចឹងណាដល់ទៅដល់ទៅព្រះបរមពុទ្ធសាសនាដឹងថាកូនសិស្សនឹងទៅនឹងទៅរកសម្លាប់តែលោកទៅព្រះបរមពុទ្ធសាសនានឹងព្រះសម្មាសម្ពុទ្ធទៅដល់ទៅទៅកូនស្ដេចនឹងទៅសម្លាប់គ្រូហ្នឹងហើយខឹងអាកាមុនហ្នឹងថាបានទៅស្ដេចហ្នឹងដល់អញ្ចឹងព្រះអង្គជ្រាបហ្នឹងកាលព្រះអង្គជាព្រះបរមពុទ្ធសាសនាទៅដល់ក្រោយមកព្រះបរមពុទ្ធសាសនាពូជ្រើនអីហ្មងនេះលោកពូតែតុំថាងបើលោកគ្រូអត់វាយណាអត់វាយដោយស្នាមអញ្ចឹងអត់បានធ្វើស្ដាច់ដល់ឥឡូវនៅខូចហ្នឹងអត់បានធ្វើស្ដាច់ទេអញ្ចឹងអូសម្រាប់គ្រូហ្នឹងបានមន្ត្រីហ្នឹងគេថាងអត់អញ្ចឹងទៅមិនដឹងទោះក៏មកលេទោះគ្រូកងគ្រូវាយហ្នឹងបានជាមនុស្សល្អបានធ្វើស្ដាច់ហ្នឹងយល់ទេកុំឲ្យអត់បានធ្វើស្ដាច់ទេដឹងទេអញ្ចឹងសុំបីតាគ្រូវាយហ្នឹងក៏ឈ្មោះថាមិនកាចដែរថ្មីនឹងទុកអត់បានមើលអត់វាយអញ្ចឹងខូចអាងស្ដាច់កូនស្ដាច់មានណាធ្វើអីយើងមើលមកអញ្ចឹងសំបីតែមេដាបីដាវាយអាចារ្យនឹងវាយដោយរំពាត់ហើយកាចារ្យនឹងមិនយកធ្វើជាសត្រូវទេញាតិយើងគឺការជាការព្រៀនបដាយើងតែលោកគ្រូអត់មានវាយសិស្សទេហ្នឹងណាសិស្សយើងវាក់វាយទេនិយាយរួមទៅវាក់វាយហ្នឹងវាយគុំលោកគ្រូឲ្យកូនស្ដាច់ទៅកូនឲ្យលោកគ្រូទៅណារួចណាមែនអត់ចាំមើលលោកគ្រូទៅក្បែរអត់ឲ្យរួចខ្លួនទេអញ្ចឹងបានតាកតងមេដាបីដាវាយនឹងអត់យកកូននឹងធ្វើជាសត្រូវទេញាតិធម៌យើងអប់រំឲ្យល្អនឹងក៏មិនរាប់ឋានៈកាទេពេលខ្លះចិត្តគាត់ហ្នឹងអញ្ចឹងនៅក្នុងព្រះអធិកថាលោកពូតោន័យថែមទៀតហ្នឹងគឺយកធ្វើជាសត្រូវអញ្ចឹងបាននៅក្នុងនៃសក្តីមួយហ្នឹងដូចជានៅក្នុងព្រាហ្មណ៍សង្យុត្តហ្នឹងណា
តតងរឿងព្រាហ្មណ៍ទេព្រះអង្គហ្នឹងនៅក្នុងព្រះអត្ថកថាលោកពយោថាអ្នកកាចហ្នឹងគេឆ្លោះក៏ឆ្លោះតបហ្នឹងណាគេជេរក៏ជេរតបគេប្រហារក៏ប្រហារតបអញ្ចឹងបើគេឆ្លោះជាមួយឆ្លោះមួយគេវិញអាហ្នឹងអ្នកកាចពេលគេជេរយើងជេរគេវិញអាហ្នឹងអ្នកកាចពេលគេប្រហារប្រហារគេវិញឧទាហរណ៍គេថាវាយយើងឬក៏យកដុំថ្មគប់យើងយើងយកដុំថ្មគប់គេវិញយកបំណងវាយវាយយកបំណងដេញវាយវិញប្រហារហ្នឹងយកកវិតដេញកាប់កាប់វិញអាហ្នឹងអ្នកកាចនិយាយបន្ទោយើងអញ្ចឹងសំបីតែយើងហ្នឹងសួរបន្តិចមើលមើលសួរសោះអ្នកណាកាចខ្លះលើកដៃមើលស្ទាបស្ទង់អ្នកកាចស្លូតចេញម្ដងយំទីអ្នកកាចលើកដៃមកមុនគេមកមើលទីណាកាចកាចខ្លះនឹងសញ្ញាកាជាវាបត់យាកាជានឹងលោកគ្រូសំសួនតិចនឹងឯងសួនតិចទៅនេះមនកាជលើកអស់សញ្ញានឹងឯង slow ទៅនោះថាបងធីតាមើលអ្នកលើកដៃនឹងសិនកុំទាន់អាតលះដៃលោកគ្រូមើលអ្នកកាជចេញសិននោះចាំតោះស្រាយមើលអ្នក slow អ្នកលើកដៃនឹងសិតសិត slow ទៅណាអីម៉េចណាតែអត់លើកដៃតែ slow តែចាំកាត់មើលឡើងវិញមើលថាកាច់លើកក៏លឿនដល់ពីយ៉ាងលោកគ្រូសួរតែ slow ដែរហ្នឹងណាអូកាច់ណាសបោអ្នកកាច់មែនតបងទីដើមមានអីសួរសួរតិចសិនដែរមកចាលោកគ្រូសុំសួរថាដូចថាបុគ្គលកាចអញ្ចឹងគឺយើងត្រូវរាប់ទាំង3ហ្នឹងមែនទេទាំងរេកៈទោសៈមោហៈដូចថាមិនទាន់លះបង់ទាំង3ឬក៏ឲ្យតែមានមិនទាន់លះបង់មួយណាក៏នៅតែកាចអញ្ចឹងណាលោកគ្រូនៅទាំង3ហ្នឹងហ្នឹងណាមួយណាក៏ដែរអើចុះបើយើងដូចថាលះបង់បានខ្លះហើយនៅតែមានតែដូចថាមានមួយមិនទាន់លះបង់អញ្ចឹងអាហ្នឹងក៏នៅតែកាចដែរមែនទេលោកគ្រូកាដែរហ្នឹងកាដែរចាអរគុណលពោីកគ្ទរីូលោកគូស្ទងដឹងហើយយកបើយើងងាយលះតាំងលោកគ្រូបានទេយើងធ្វើម៉ែអើគេស្ទាបស្ទងសោះដឹងហ่ะលោកកូនចឹងកុំបើចឹងលះអោលោកគ្រូសួយនឹងស្ទាបស្ទងអញ្ចឹងអ្នកលើកដៃសតនៈកាសល់អ្នកអត់លើកដៃហ្នឹងមានន័យថាអ្នក slow មិនចឹងហ៎អញ្ចឹងមានអ្នកកាចមានអ្នក slow ឥឡូវព្រមអ្នកអត់លើកដៃ slow ទេលោកកាចអត់ទេលោកគ្រូអត់ទេលោកគ្រូអ្នកលើកដៃហ្នឹងនៅកណ្ដាលជូនកាចជូន slow តាមកលៈទេសៈខ្ញុំអញ្ចឹងហ៎អញ្ចឹងណាយើងណាអ្នកកាចក្តីអ្នកស្លូតក្តីពេលយើងស្ដាប់សូត្រនេះចប់ដឹងច្បាស់ដល់ខ្លួនហើយមែនឬមិនមែនដឹងមិនដឹងហ្នឹងណាដឹងអត់ហ្នឹងអញ្ចឹងបានកន្លែងនេះញាតិពធយើងលោកគ្រូស្ទាបស្ទង់ណាលោកពូជាលីអងាយកាចស្លូតលោកពូសួរចំយើងបងដូចជាប៉ុនដូចចំពោះខ្ញុំគិតថាខ្ញុំអត់កាចទេប៉ុន្តែគេមើលមកថាខ្ញុំកាចបងឈិននេះ
để ăn lương đay mà cổ xưa để ăn lương đay chanh mà ca giờ slot vào ngày ấy. mình ca từ hồ tế hay cô mình slow từ hồ tài từ tam hai từ chạy Chẳng lúc cô Steve Stone ai bắt anh như bật chạy thoa dương á ăn tâm cây lão dương á cài ta class lúc là dương này cài class lúc là có thể hướng cá cha vậy mẹ đọc là bên nào slow slow vậy trời chẳng trời ai tam lúc là thằng năng ngay là đang crew trời chẳng năng ai crew tha như bật thoa dương về class thử cá cả nghe có hồi hướng như class bên thấy cá cá ngon nè việc là tới việc slow slow tụi mình vậy chân một khổ bên chân này slow class cái class đây rồi vô lên chân khổ mình sẽ đôi ở kia slow class cái class về hướng thấy cá cá chứ về hướng thấy I slow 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 turn look cool. nàng ơi slow bị chớm bị cái class đây mình ở tê chân dân chia dưới mà lấy cá chân thường slow đó trong mà nơi không khi thoa trong ó khi này nghe bật thoa dữ đại tiệt tôn nó bọn sùng đại nó sao vậy bọn đại bọn bậc cả đôi sùng đại nơi thoa mẹ vì nấy đi đại và ó nó ai bị khâu nó chỉ nét ắt thôn phong chỉ nét snowboard phong nữa à nét năng à nét ắt cá nữa mẹ nào tua chật pra cha tua sạ đã đăng cho ma tha chật pra cha tua sạ pi ắt cá nữa cũng nó chật năng nổi nữa nè ពេលកាយនឹងកំណត់ចិត្តប្រកបដោយទោសៈនៅក្នុងនឹងសតិប្បដ្ឋានមានកាយដែរកាយក្តី slow ក្តីសតអាចជាទីតាំងនៃអីកាយចម្រើននៅចិត្តានុបស្សនាសតិប្បដ្ឋានបានដូចគ្នាអូយយបធរយើងចេះប៉ុណ្ណេះល្អអញ្ចឹងសង្ឃឹមថាយើងនឹងរងថ្ងៃនឹងគឺ slow ខ្លះកាយខ្លះប៉ុន្តែដល់យើងស្ដាប់ធម៌ព្រះអង្គអញ្ចឹងវា slow ច្រើនជាងមុនដោយឧទាហរណ៍កាយអញ្ចឹងណាដោយថាកាចនឹងអាចថា40 slow 60អញ្ចឹងផឹងថែមទៀតហ្នឹងហើយណាយើងប្រកាសទីមានមិនថានរណាថាអត់កាចពេលខ្លះជ្រុលណាធ្វើម៉េចហ្នឹងហើយណាជ្រុលគោះចាគោះឆ្នាំងដែរណាមិនចឹងឯងពេលប្តីថាឲ្យខ្លះពេកតវ៉ាដែរណាអត់បានទេហើយអញ្ចឹងថា slow មិនកាចមិនចឹងពេលនោះកាចឯងហើយអត់ឯងចំណាំចំណាំមុខសញ្ញាកំណត់ដឹងចិត្តប្រកបដោយទោសៈនិងប្រច្ចៈទោសៈហ្នឹងនៅក្នុងបុគ្គលកាចនិងបុគ្គលស្នូលអញ្ចឹងសូត្រដែលលោកគ្រូនាំមកហ្នឹងគឺដើម្បីកនិចនៅវគ្គវគ្គអញ្ចឹងហ្មងយល់ទេហើយតកតងនឹងការលះបង់ដែលនៅក្នុងពុទ្ធដីកាចាប់ពីទីតាមសូនការលះបង់ហ្នឹងនៅរាគៈហ្នឹងណាការលះបង់នៅរាគៈហ្នឹងដែលនៅក្នុងអត្តក្រយណាអ្នកស្លូតហ្នឹងការលះបង់ហ្នឹងគឺមាន3យ៉ាងគឺតទាំងកៈបហានៈគឺការលះបង់ដោយគណៈគណៈដោយមហាកុសលនឹងដោយសេចក្តីអត់ធន់នឹងឯងហ្នឹងដោយមេត្តាហ្នឹងអាហ្នឹង slow យល់ទេហើយមួយទៀតវត្តធម្មបណៈបហានៈគឺលះបង់រាគៈហ្នឹងដោយការគ្រប់សង្កត់ដោយឈានហ្នឹងក៏អ្នក slow ពេលហ្នឹងដែរហ្នឹងអ្នកបានឈាន slow ទៅណាយល់ទេហើយនឹងមួយទៀតសមុទ្ឆេទបហានៈគឺការលះបង់ដាច់រាគៈហ្នឹងដោយសមុទ្ឆេទហ្នឹងគឺ slow លះបង់3ហ្នឹងដែរលោកថាមិនទាន់លះបង់អាមួយទៀតលះបានលះបង់ហ្នឹងណាហើយយើងនេះវាមិនទាន់ដាច់ដោយសមុទ្ឆេទទេនៅក្នុងសូត្រមានសម្ដៅដល់ព្រះអរហន្តនឹងយើងដែរយើង slow តាមការដែរណាលះបង់ដោយគណៈគណៈតទាំងកបហានៈហ្នឹងណានៅក្នុងអត្តហ្នឹងយើងគួររៀនកន្លែងចំណុចហ្នឹងណា
ចឹងបានដល់យើងអត់បានរៀនមិនទាន់បានដឹងទេហ្នឹងណាហើយតកតងលះបង់ទោសៈហ្នឹងក៏ការលះបង់ទោសៈហ្នឹងក៏បីដូចគ្នាលះបង់ដោយតទាំងកបហានណាដោយមហាកុសលដោយមេត្តាសេចក្តីអត់ធន់ហ្នឹងដែរហ្នឹងណានឹងវត្តខំបណៈបហានៈហ្នឹងគឺលះបង់ទោសៈហ្នឹងដោយការគ្រប់កង្កត់ឲ្យឈានដែរនឹងសមុទ្ឆេទបហានៈគឺការលះបង់ទោសៈហ្នឹងដាច់ដោយសមុទ្ឆេទហ្នឹងគឺព្រះអនាគាមីហ្នឹងណានឹងមិនដាច់ហើយការលះបង់មោហៈនេះក៏មាន3ដែរតទាំងកបហានៈហ្នឹងគឺលះបង់ដោយគណៈគណៈហ្នឹងដូចគ្នាវត្តខំបណៈបហានៈហ្នឹងគឺការលះបង់គ្រប់សង្កត់ដែរដោយឈានហ្នឹងដែរណាហើយសមុទ្ឆេទបហានៈហ្នឹងលះបង់មោហៈដាច់ដោយសមុទ្ឆេទគឺសំដៅយកព្រះអរហន្តយកព្រះអរហន្តមិនដាច់អញ្ចឹងបានកន្លែងនេះយើងគួរយល់ដឹងនៅក្នុងហ្នឹងនៅក្នុងអត្ថហ្នឹងក៏យើងពន្យល់ហ្នឹងអញ្ចឹងនៅពេលខ្លះលោកគ្រូក្តីប្តីប្រពន្ធយើងក្តីឬក៏សាក់ព្រហ្មចារីណាជាអ្នកទូមានព្រានប្រដៅយើងមានពេលខ្លះពាក្យនឹងជាទីគាប់ចិត្តខ្លះពេលខ្លះពាក្យជាទីគាប់ចិត្តយើងពាក្យហ្នឹងដាក់ទៅដូចពិបាកស្ដាប់ហ្មងដោយយើងមើលទៅស្ដាប់ទៅដោយលោកគ្រូនឹងទៅវាយប្រហារគ្រូគេអញ្ចឹងយើងស្ដាប់ប៉ះគ្រូយើងដូចពិបាកប្រមងមែនហើយនឹងវាយអញ្ចឹងអញ្ចឹងពេលខ្លះទៅពាក្យជាទីគាប់ចិត្តពេលខ្លះទៅពាក្យចិត្តមិនជាទីគាប់ចិត្តអញ្ចឹងពេលខ្លះយើងត្រូវមុននឹងខឹងអីអ្នកណាអីប្រេះប្រដាខ្ញុំខឹងប្រេះប្រដាយើងត្រូវពិចារណាឲ្យបានត្រឹមត្រូវហ្នឹងកុំចេះតែថាបុគ្គលនេះកាចណាយើងមើលទាំងគាត់ប្រតិបត្តិជីវិតរបស់យើងទាំងគាត់ណាកំពុងតែធ្វើប្រយោជន៍ឲ្យយើងហើយយើងថាគាត់កាឃើញទេសាក់ព្រហ្មចារីក្តីគ្រូក្តីហ្នឹងកំពុងតែធ្វើប្រយោជន៍ឲ្យយើងយើងថាគាត់កាចវិញតើតើគាត់នឹងធ្វើសត្រូវមួយយើងមិនហៅថាអ្នកកាចអញ្ចឹងបានពេលខ្លះលោកគ្រូជាលីតើថ្ងៃណាមួយយើងធ្វើគ្រូគេបានស្ទាបស្ទង់ទឹកចិត្តគ្រូហ្នឹងបានហ្នឹងណាថាទឹកចិត្តគ្រូមិនបើយើងតន់ធ្វើគ្រូគេតន់ដឹងណាមែនអត់ចាំមើលថ្ងៃណាយើងធ្វើគ្រូគេណាដឹងមកថាអូលោកគ្រូខំໃຫយនឹងប្រឹងនឹងអត់មានបានអីពីឯងសោះថាទៅបាយម្ចាស់ក៏ដែរបានដែរហ្នឹងណាហើយហេតុអីនិយាយទៅខំបញ្ចូលគាត់ឯងអញខឹងគាត់ទៀតយើងមើលយើងមើលយើងនេះចាប់តែតែមែនអត់រអរឿងគេទៀតតែនឹងលោកខារីហ្នឹងអញ្ចឹងនៅពេលដែលយើងយល់ច្បាស់ចំណុចហ្នឹងយើងដឹងបុគ្គលណាប្រតិបត្តិជាមិត្តបុគ្គលណាប្រតិបត្តិជាសត្រូវហ្នឹងអញ្ចឹងបាននៅលើលោកនេះខ្ញុំឃើញពាក់មុខពីរញាបធរយើងពូកាយសំដៅពាក់មុខពីរហើយសប្តាហ៍ថ្ងៃមនុស្សច្រើនហើយខ្ញុំស្គាល់វាច្រើនហើយបុគ្គលខ្លះសំដីផ្អែមនៅតែមុខទេញាបធរយើងចាក់រុកពីក្រោយសបោមនុស្សអែមតែមុខចាក់រុកពីក្រោយអញ្ចឹងបុគ្គលនឹងប្រតិបត្តិជាសត្រូវមួយយើងណាហើយយើងថាគាត់ស្លូនខំខោបុគ្គលនឹងកាចប្រតិបត្តិជាសត្រូវមួយយើងកាចទៅហ្មងហើយយើងថាស្លូនអញ្ចឹងបានយើងត្រូវដឹងណាកន្លែងហ្នឹងអ្នកនិយាយផ្អែមពីមុខតែក្រោយខ្នងហ្នឹងគាត់មិនប្រាថ្នាប្រយោជន៍សេចក្តីចម្រើនយើងទេក្រោយខ្នងយើងដឹងស្អីអាលួយក្នុងហើយនឹងស្លូតដែរហើយអត់ស្លូទេកាអញ្ចឹងយើងរាល់គ្នាហ្នឹងរាល់ថ្ងៃបើគេធ្វើឲ្យខឹងនៅខឹងគេដែរឬអត់
ណាមីងហារ៉ាបើគេធ្វើឲ្យខឹងនៅខឹងអត់ហើយណាមីងហារ៉ាបើសំឡេងបើគេធ្វើឲ្យខឹងនៅខឹងគេអត់នៅលោកគ្រូអត់តអាីន់កកាាយយល់ទេនៅខឹងរោរឿងគេហ្នឹងធ្វើឲ្យប្រកាសការទេហ្នឹងណាប៉ុន្តែកន្លែងនេះលោកពូដល់ធ្វើសត្រូវទៀតហ្នឹងបើយកធ្វើអកុលនឹងធ្វើសត្រូវអានឹងកាចមកចំណុចហ្នឹងអញ្ចឹងសង្ឃឹមថាញាតិធម៌យើងជាបុគ្គល slot គ្រប់គ្នាចោះហ្នឹងចុងក្រោយសូមអនុមោទនី slot ទាំងអបិសសតបឋានខ្ញុំបានសម្ដែងចុះសម្ដែងឡើងចង់ឲ្យយើងនឹងវានៅតាំងនៅក្នុងធម៌ល្អតាំងអបិសយើងជ្រែមើលធម៌ធម៌ព្រះអង្គសម្ដែងហើយជ្រែមកប្រែត្រឡប់ពីមុនកាយទៅស្លូតមិនចឹងនឹងជាប្រយោជន៍ពីពុមុនយើងកើកាយឥឡូវដល់យើងស្លូតមិនជាប្រយោជន៍ត្រូវហើយដល់អញ្ចឹងយើងរៀនធម៌ព្រះអង្គអញ្ចឹងដែលក្នុងពិចារណាក្នុងជីវិតប្រចាំថ្ងៃនេះឆ្លុះបញ្ចាំងមកក្នុងជីវិតឲ្យបដិបត្តិហើយរួញមកសតិប្រធានណាមួយដែលយើងបដិបត្តិនេះកន្លែងនឹងពិសេសតើបងប្អូនសួរយើងសួរតិចហ្នឹងណាតែមិនចូលគ្រូខ្ញុំចង់បញ្ជាក់ខ្លួនអឺដូចយើងពេលយើងអប់រំកូនយើងអប់រំកូនឲ្យល្អយើងគួរកំណត់ដឹងជាចិត្តប្រះចាកទោសៈនៅពេលដែលយើងអប់រំកូនប៉ុន្តែនៅពេលដែលអានឹងអាចូលទៅក្នុងបុគ្គលស្លូតដែរលោកគ្រូតាយមអឺដូចថាខណៈបន្ទាប់មកទៀតតោមតោមកនៅមិពនេលខកូនយតោមកអស់មួយហ្នឹងផលិតកាអប់រំកាចទវៅិញហើយឆឹងហកើយូនចវូិលញបុគ្គលតែឲ្យកូនវិញហ្នឹងកាចវិញហើយអញ្ចឹងហើបយានដូចគ្រូបុគ្គលកាចវិញលោកគ្រូអញ្ចឹងបានដូចលោកគ្រូនិយាយអញ្ចឹង slow ខ្លះកាចខ្លះយើងហ្នឹងចាទៅពេលខ្លះទៅទៅវិញ slow ទេដល់ចមាកគ្រូកាចហ្នឹងចាប៉ុន្តែចិត្តយើងតាមតួនយើងកំណត់ដឹងបានព្យាយាមកំណត់ហ្នឹងចាចាអរគុណចឹងយើងមើលទៅក៏ចិត្តកសោកកើតឡើង slow ទាំងអស់យើងអាចថាជាចិត្តប្រះចារិយាក៏បានចិត្តប្រះចាទោសៈក៏បានហ្នឹងណាពេលកាចហ្នឹងដឹងហ្មងហ្នឹងណាហ្នឹងទោះចិត្តប្រកបដោយទោសៈហើយកាចហើយតើបងជននេះតាលោកគ្រូខ្លាំងពីមុនលោកគ្រូបានពោលអំពីរឿងរាពោធិសត្វហ្នឹងវាយកូនសិស្សការវាយហ្នឹងចិត្តពោធិសត្វហ្នឹងមានទោសៈហើយបើអត់មានទោអសត់ៈទេទេអត់ខឹងទេវាយក្នុងនាមអញ្ចឹងបានមានណាវាយដោយដាក់អញ្ញាហ្នឹងណាអញ្ចឹងបានលោកគ្រូក៏លួចកាត់មួយទៀតហ្នឹងណាឲ្យទៅដល់ធွားដល់លោកគ្រូកាត់ដល់កូនលោកគ្រូទៀតហ្នឹងណាអូលោកគ្រូកាត់វែងឆ្ងាយណាយើងមិនធ្វើយើងលោកគ្រូបើមានកូនលោកគ្រូកាត់ថាបើវាយកូនណាហើយមានដាក់ខណ្ឌឧបមាថាអញ្ចឹងដោយឧទាហរណ៍បងចឹងណាបើខ្ញុំវិញឧទាហរណ៍មានកូនឲ្យរៀនកូនឲ្យរៀនសួរថាបើអត់ត្រូវលក្ខខណ្ឌដែលយើងដាក់ឲ្យអញ្ចឹងសួរថាកូនឯងព្រមទទួលទណ្ឌកម្មប្រមាណបើកូននឹងថាបីពាត់តាបីបីពាត់ទណ្ឌកម្មរបស់គាត់ដាក់រៀនមែនយើងនឹងទៅវាយផ្ដេសផ្ដាសដោយកូននឹងអត់ស្របគ្នាវាយនឹងអត់វាយដល់ខឹងទេណា
វាយដោយអីយើងបានព្រមព្រៀងគ្នាបាត់ហើយយល់ទេអញ្ចឹងគ្រូនឹងដោយសារសិស្សនឹងខូចវាយដោយការព្រៀនបណ្ដាយក៏មកតែលួចរបស់គេមកទៀតនេះលួចស៊ីរបស់គេណាវាយដោយចិត្តនឹងទេណែនាំសិស្សឲ្យល្អកូនសិស្សនឹងអញ្ចឹងយ៉ាងណាយើងណែនាំកូនអញ្ចឹងបងធីតាមិនចេះវាយកូនប្រេះប្រដាដាក់តែខឹងកូនយកពលមកវាយយកវាយយកអត់បានទេកាចណាហ្នឹងយើងមានអញ្ចឹងយើងដាក់ដៃមួយមិញចងដោយវិន័យណាហើយយើងអត់ដែលចេះទៅវាយកូនប្រេះប្រដាទេដោយសារកូននឹងល្មើសទេបានត្រូវពន្ធបើអត់ល្មើសគឺមិនត្រូវពន្ធទេមិនចឹងហើយមានការឯកភាពគ្នាទៅវិញទៅមកទៀតល្អនេះបើថយយើងល្អហេដាក់ទៅហើយកូននឹងទទួលខ្លួនឯងបើថាមិនពន្ធមិនពន្ធក៏វាយមិនពន្ធហ្នឹងដាក់ប៉ុណ្ណឹងយើងតាមឯកភាពរបស់ក្មេងហ្នឹងហើយយើងវាយវាយវាយអាហ្នឹងបើយើងដាក់អញ្ចឹងអត់វាយវាបានចិត្តទៀតជឿលេថ្ងៃក្រោយអត់រៀនទៀតម៉ែអត់វាយផងអញ្ចឹងយើងដាក់តាមវិន័យហ្នឹងទៅមិនអញ្ចឹងឯងល្អអាហ្នឹងយុទ្ធសាស្ត្រលោកគ្រូចាំមើលមានកូនមើលហ្នឹងលចោាំកសាយុទ្ធសាស្ត្រអញ្ចឹងការវាយដោយការព្រមព្រៀងមែនទេគ្រូហ្នឹងហើយវាយដោយការព្រមព្រៀងគ្នាមិនវាយដោយខឹងទេណាចាំតែមានលក្ខខណ្ឌពីរយ៉ាងហ្នឹងព្រមគ្នាបានវាយទៅមិនមានឈ្មោះថាទូសបូមាបីតែអត់ព្រមព្រៀងគ្នាបើគ្រូនឹងវាយដោយការអប់រំទូមានសិស្សក៏អត់ទោះដែរកូនសិស្សនឹងចងពៀអីក៏ដែរសំខាន់ចិត្តគ្រូនឹងប៉ុន្តែមានដែរវាយដោយការទូមានមានហ្នឹងណាមិនវាយដោយខឹងទេណាអវ័យដោយខឹងក៏មានអវ័យដោយការទូមានហ្នឹងដោយបើបុគ្គលនឹងអត់វាយទេខូចអញ្ចឹងវាយហ្នឹងណាអ្នកខ្លះទៅស៊ីធោះក្តៅយល់ទេធោះទៅជាអត់បានតែអញ្ចឹងមានហ្នឹងណាប៉ុន្តែព្រះបរមពុទ្ធសាសន៍អត់វាយដល់ខឹងទេហ្នឹងក្រៃហ្នឹងយល់អត់បងយើងកំប្រៀបចិត្តយើងមួយព្រះពុទ្ធសាសន៍ហ្នឹងបើប្រៀបជាចិត្តគ្នាហ្នឹងហើយលោកពិចារណាដឹងតាំងពីពេលលោកវាយហ្នឹងប៉ុន្តែលោកឃើញទឹកចិត្តគ្រូដឹងថាវាយសិស្សហ្នឹងហើយកូនសិស្សហ្នឹងចងគំនុំចង់សម្លាប់ប៉ុន្តែដើម្បីឲ្យកូនសិស្សហ្នឹងល្អត្រូវទៅវាយយើងមើលទឹកចិត្តអញ្ចឹងរកបានអត់បានទេណាយើងមើលបដោញាវធរយើងដោជីវិតដើម្បីអប់រំកូនសិស្សមួយហ្នឹងអញ្ចឹងមិនទឹកចិត្តគ្រូហ្នឹងធ្ងន់ត្រង់ហ្នឹងដឹងថាកូនសិស្សហ្នឹងចងគំនុំមកវាយអញ្ចឹងកូនស្ដេចមិនធម្មតាណាលោកដឹងប៉ុន្តែលោកនៅទៅវាយបើលោកអត់វាយកូនសិស្សហ្នឹងគឺដើរផ្លូវខុសហើយអញ្ចឹងចាំគ្រូហើយអញ្ចឹងប្រសិនបើវាយដែលមានលក្ខខណ្ឌព្រមព្រៀងទើបมันមានឈ្មោះថាវាយដែលទោសៈអញ្ចឹងមែនទេគ្រូនឹងមើលទៀតព្រមព្រៀងព្រមព្រៀងមើលចិត្តនឹងពេលនឹងទៀតហ្នឹងណាមានវាយដល់ខឹងអត់ណាអេងគ្រូទៀតខ្ញុំណយាកមហកើយតែបើគ្មានទោសៈវាអត់ទីវាយវាយបានទឹកអញ្ចឹងគិតថាទោសៈហ្នឹងគឺវាបង្កើតចិត្តទោសៈកើតហ្នឹងបានគឺវាយទៅលើអ្នកណាបានអញ្ចឹងទៅតែអញ្ចឹងបានខ្ញុំមកគូជំនឿខ្លួនហ្នឹងតែនឹងមើលលពូជាលីមកជួយគ្នាមកយើងពេលវាយវាយនឹងអត់មានទូរស័ព្ទចាជំរាបសួរខ្ញុំចង់ចូលរួមត្រង់កន្លែងនឹងតិចលោកគ្រូហ្នឹងហើយចូលតិចមកចាអត់ទេបងបងយល់ខុសហើយព្រោះយើងជាម្ដាយអប់រំកូនចង់ឲ្យកូនល្អគឺវាយកូនអត់ចិត្តទូរស័ព្ទបានព្រោះខ្ញុំប្រតិបត្តិតែអញ្ចឹងកូនរបស់ហខ្ើយញុបំងមិន
ចាកូនរបស់ខ្ញុំគឺខ្ញុំប្រដៅតាមលោកគ្រូដែលមានប្រសាសន៍មកមិញពីមិនមកដល់រហូតដល់ឥឡូវហ្នឹងគឺគាត់ថាគាត់ខ្លាចពាក្យសម្ដីយើងនិយាយទៅគឺដូចថាគាត់យកចិត្តទុកដាក់គឺទៅវាយវាយក៏ពិតមែនប៉ុន្តែមានការប្រុងប្រៀងមិនមែនវាយដោយកំហឹងដល់ខ្លួនឯងទេនោះជាការប្រដៅកូនហើយកូនដូចថាគាត់អត់ខឹងយើងទេទោះបីជាយើងវាយគាត់តែគាត់ក៏អត់ខឹងយើងដែរអញ្ចឹងមិនថាចាំមើលបងរៀនដល់តាតុងនឹងការជេរបន្តិចណាអញ្ចឹងមិនយើងរៀនអត់តាន់ដល់កន្លែងហ្នឹងការជេរខ្លះទៅម៉ែឪជេរកូនក៏ឈ្មោះថាអត់ដាច់ទៀតនៅក្នុងហ្នឹងណាអញ្ចឹងមកចាំយើងទៅរៀនអញ្ចឹងពុទ្ធដីកាព្រះថាកថាលោកបញ្ចូលដាច់ដាច់ហ្មងយើងក៏មកបានរៀនធម៌ដាច់ដាច់អញ្ចឹងតដាក់មកដាច់ហ្មងហ្នឹងណាជម្រាបសចួាំរលមោើកលគ្រយូើងខ្ញុំសូមចូលរួមកន្លែងហ្នឹងតិចតោះចូលនៅតិចកន្លែងការខ្វាយកូនអត់មានទោសៈហ្នឹងកូនខ្ញុំមាន2នាក់កូនបងនៅពេលដែលយើងពៀតអធ្យាស្រ័យកូនខុសគ្នាក្នុងការបដៅកូនណាលោកគ្រូកូនស្រីខ្ញុំបងហ្នឹងនៅទូចហើយយើងប្រាប់គាត់ថាយើងនិយាយដោយមិនមានទោសៈទេថាកូនកុំទៅទីនោះទីនោះធ្លាក់ទៅនឹងនឹងឡងទឹកហើយមកដល់ផ្ទះហើយគាត់មកដល់ផ្ទះដោយសន្តិវិធីហើយណាគាត់មកគាត់មកដល់ផ្ទះហើយមកស្ទុះគាត់ទៅទៀតកូនកំទៅទីនោះលាក់ទឹកលួងហើយគាត់មកដល់ហើយគាត់ទៅទៀតអាហ្នឹងអទធៅ្យាម៉ស្ែរ័យវរាបយស់ទៀតគណាាត់ទៅម៉ែចវាាយគាហត់ែទៅគាត់ដឹកបងចុយដល់ទៅម៉ែវាយហែអាបទពិសោធន៍របស់ខ្ញុំលោកគ្រូដល់ពេលកូនទី2កូនទី2គាត់អត់ចូលចិត្តការវាយទេគាត់និយាយគាត់បានគាត់កាចប្រទេសគាត់និយាយគាត់បានតែការវាយគាត់គឺគាត់កាចកាន់តែរឹងកាន់តែខ្លាំងឡើងចង់និយាយថានៅពេលដែលយើងវាយគាត់គឺគាត់កាន់តែរឹងជាមួយយើងនៅពេលដែលយើងនិយាយល្អជាមួយគាត់បដៅគាត់ដោយមានលក្ខខណ្ឌត្រឹមត្រូវគាត់ស្ដាប់យើងហើយគាត់បដិបត្តិតាមយើងអញ្ចឹងក្នុងការវាយកូនដោយទោសៈនិងមិនទោសៈវាអត់ជាមានអធិស្ឋានផ្សេងគ្នាកូនមានអធិស្ឋានផ្សេងគ្នាអាហ្នឹងបទពិសោធន៍ការចិញ្ចឹមកូន2នាក់របស់ខ្ញុំអញ្ចឹងលោកគ្រូដូចខ្ញុំនិយាយលើកឡើងប្រាប់លោកគ្រូថាកូនស្រីខ្ញុំបងគេនោះញ៉ាំបាយហើយអត់លាងចានទេមិនមែនខ្ញុំមិនបាននិយាយទេខ្ញុំនិយាយថាកូនញ៉ាំបាយហើយលាងចានម្ដងកូនញ៉ាំបាយហើយលាងចាន2 ដងរហូតដល់ដល់3 ដងបានខ្ញុំពេលដែលខ្ញុំបោកចានហ្នឹងគឺខ្ញុំសតិខ្ញុំដឹងថាខ្ញុំកំពុងតែខឹងប៉ុន្តែខ្ញុំត្រូវតែបោកចាននឹងដើម្បីឲ្យគេនឹងយល់ថាខ្ញុំកាចកាចមកកំហើយរាខ្លមាចបងឯងគំរាមអញ្ចឹងចអាានហ្នឹងមួយបគទំពរិាសមោធន៍ករបូស់នខ្ញុទំាំហ្งនឹងบណ่ะចានឹងបទពិសោធន៍របស់ខ្ញុំអញ្ចឹងក្នុងខខ្ញណុៈំមិនដែរលត់ខ្ខញុាំងគបូោវ៉ែកទេពីហ្នឹងដយោាយមិនរត់ខាងគូវ៉ែទេហ្នឹងខ្ញុំខឹងប៉ុន្តែនៅក្នុងគណៈដែលខ្ញុំធ្វើហ្នឹងគឺខ្ញុំដឹងថាខ្ញុំកំពុងតែធ្វើអីខ្ញុំអត់មានថាធ្វើដោយកំរោលទេខ្ញុំត្រូវតែបោកចានហ្នឹងដើម្បីឲ្យដឹងថាខ្ញុំនិយាយច្រើនដងហើយចង់និយាយអញ្ចឹងណាអញ្ចឹងខ្ញុំចង់ប្រៀបធៀបមកវិញថាក្នុងខណៈមានទោសៈនិងមិនមានទោសៈគឺវាតកតងគ្នាតកតងអាស៊ីតអធ្យាស្រ័យរបស់មនុស្សក្នុងការបដែបដៅបដែបដៅអញ្ចឹងអញ្ចឹងរយៈពេលដែលខ្ញុំវាយកូន2នាក់ហ្នឹងកូនទី2របស់ខ្ញុំខ្ញុំអត់ឯវាយកូននេះព្រោះអធ្យាស្រ័យរបស់គាត់គឺនិយាយបាទអញ្ចឹងណាដល់ពេលកូនទី1គឺត្រូវតែវាយបានទៅត្រង់ហើយប៉ុន្តែនឹងខ្ញុំមានបើតាមបទពិសោធន៍លោកគ្រូវិញណាចា
មើលលោកគ្រូទូមានមនុស្សលោកគ្រូមើលកសែភ្នែកមកតែភ្នែកលោកគ្រូមើលតែចំនឹងឯងហើយប្រុងជើងតែក្មួយនឹងក៏ភ័យដែរអញ្ចឹងអត់បាយទេមិននិយាយច្រើនទេតែនិយាយហើយមើលតែមុខអ่ะមើលមុខដឹងហើយមើលមុខដឹងតាអូបូហ្នឹងអញ្ចឹងបានក្មេងមួយចំនួនមុនអាចវាយបានបដៅបានមួយក្មេងមួយចំនួនឥឡូវខ្ញុំសុំខ្លាចហើយទៀតទេដោយលោកគ្រូកាលពីក្មេងម្ដាយលោកគ្រូថាលោកគ្រូកាចយ៉ាងហ្នឹងតែខឹងអីយំហើយញាតិធម៌យើងដំជើងឡាក៏ប៉ិតដល់ហើយអត់សុខចិត្តទេញាតិធម៌យើងគេថាយំច្រនជើងហ្នឹងណាតែជើងយើងអាខ្មោចជើងហ្នឹងដំឡើងក៏ប៉ិតអស់ហើយអត់បានទេកាចហ្នឹងតែឡើយស្លូតវិញណាមើលទៅអញ្ចឹងបានយើងទូមានតាមហ្នឹងណានិយាយរួមទៅវាមានហ្នឹងណាការអប់រំហ្នឹងវាមានច្រើនប្រភេទណាអ្នកខ្លះហើយខ្ញុំពិសោធន៍ឥឡូវវិញក្មេងសម័យឥឡូវអ្នកមានកលេសច្រើននេះកើតមកកលេសមកច្រើនត្រូវទៅវាយពួកហ្នឹងនិយាយអញ្ចឹងមកដល់ច្រើនត្រូវទៅវាយមកពួកហ្នឹងវាកម្មក្រៅញ៉ាំទៅជួយអាភិកម្មក្រៅតោះស៊ីបណ្ដុំនិយាយរួមទៅអញ្ចឹងលោកគ្រូប្រើយុទ្ធសាស្ត្រដែរយុទ្ធសាស្ត្រខ្លះទៅអត់ត្រូវពាត់អត់ទេហើយអ្នកខ្លះទៅក្មេងទៅអត់ត្រូវមកពាត់ពីពាត់យំខ្សឹកសក់តិចដែរឲ្យទៅដេកសួរបួតដែរជាយើងមើលកម្មណាព្រោះបានស៊ីពាត់ខ្លះមិនទៅដេកយើងគិតមើលអញ្ចឹងមែនណាតូនខ្ញុំអញ្ចឹងដែរលោកថាពីរដៃឯងបានដេកវាចាំងកម្មណាអញ្ចឹងលោកគ្រូជាសួរលោកគ្រូខ្ញុំសូមចូលរួមកន្លែងហ្នឹងតិចដែរដូចជាចៅខ្ញុំហើយប៉ាវាចេះតវាយអញ្ចឹងខ្ញុំថាកុំវាយអីវានៅទូអញ្ចឹងនិយាយទៅវាស្ដាប់បានហើយហើយកូនប្រសាខ្ញុំថាម៉ែពុំបានវាយមកគាត់វាអីទេអញ្ចឹងលោកគ្រូយើងចេះតហាមថាកុំអត់វាយវានៅទូណា4ឆ្នាំអីហ្នឹង3ឆ្នាំអីហ្នឹងហើយគេថាពុំមិនបានវាយទេមិនដេកទេហើយរឹងណាអញ្ចឹងណាដែលលោកគ្រូមានសាសអញ្ចឹងថាក៏កូនស្មែឥឡូវវាកើតមកវាមានវាសាច់កលកម្មាសនឹងមែនដែរលោកគ្រូខ្ញុំឃើញអញ្ចឹជងឿមែបនណ្ដាចាអរគុណលោកគ្រូមែនលោកគ្រូមិនដឹងលោកគ្រូអត់តមានកូនតែដឹងមិនមិនមើលម៉ែវាកាចតិចឯងមើលទៅសម្បូរកូនចៃអស់ឯងសួយលោកគ្រូកាចហ្នឹងឯងសួយប្តឹងសិលហ្នឹងថាអូលោកគ្រូវាយខ្ញុំហ่าចំកូនណៃលោកគ្រូពេលនេះហ្នឹងលោកតគ្រូអ្នកខ្ញុំមសុីំតិចតាតាបងតិចដែរចាចំពោះលោកគ្រូចំពោះខ្ញុំវិញខ្ញុំអត់គ្រប់គ្រងថាការវាយកូនគឺជារឿងល្អចំពោះខ្ញុំវិញខក្ញាុំវអាត់យកូនมันមែនជារឿងល្អទេហ្នឹងចាខ្ញុំគិតថាខណៈដែលលើកដៃវាយកូនតិចច្រើនក្នុងនាមយើងជាគិតដឹងថាចិត្តនឹងមានតោសាឯងពីព្រោះថាយើងកម្រថាខមេណៈត្តានឹងមានតិចហ្នឹងស្វះមេត្តាចាខណៈចិត្តនឹងគឺវាដើរលឿនណាអញ្ចឹងมันអាចថាវាយដោយអត់តោសាគឺมันអាចទេពីព្រោះថាចិត្តនឹងវាដើរលឿនអញ្ចឹងខណៈដែលមានស្មារតីប៉ុន្តែมันអាចមានស្មារតីរហូតតែពីព្រោះពេលដែលវាយកូននោះមានរយៈពេលរៀងយូរដែរឧទាហរណ៍ប៉ុតក្តីពីប៉ុតក្តីក៏មានរយៈពេលយូរដែរអញ្ចឹងចំពោះខ្ញុំវិញខ្ញុំគិតថារាល់ការអប់រំកូនរបស់ខ្ញុំអត់វាយទេខ្ញុំអត់ដែរប្រើការវាយទេប៉ុន្តែខ្ញុំប្រើជាការបញ្យលហើយនឹងដូចថាឧទាហរណ៍យើងមើលទៅលើគាត់ឧទាហរណ៍ថាគាត់អត់ចូលចិត្តអ្វីមួយ
ឧទាហរណ៍គាត់អត់ចូលចិត្តរៀនគាត់អត់ចង់រៀនអញ្ចឹងយើងមើលថាតើគាត់ចូលចិត្តអីឧទាហរណ៍គាត់អត់ចង់រៀនព្រោះគាត់ចូលចិត្តទូរស័ព្ទអញ្ចឹងយើងត្រូវនិយាយជាមួយគាត់ថាបើសិនជាអ្នកចង់មើលទូរស័ព្ទអបអ្នកចង់បើចង់មើលទូរស័ព្ទអ្នកត្រូវតែរៀនសិនបើអញ្ចឹងបើអ្នករៀនអ្នកអត់បានមើលទូរស័ព្ទអញ្ចឹងយើងជំនួសឲ្យការវាយគឺការដកអ្វីដែលគាត់ចូលចិត្តបើគាត់ចង់បានអ្វីហ្នឹងក៏យើង reward អាហ្នឹងយើងឲ្យជារង្វាន់អាហ្នឹងសិនឬថាគាត់ធ្វើអាហ្នឹងឲ្យបានរង្វាន់ហ្នឹងអញ្ចឹងណាអញ្ចឹងបាទខ្ញុំលើកចិត្តថាវាយ1000ឬក៏សម័យនេះមានកន្លែងហៅវាយ1000ល្អខ្ញុំអត់បាត់គ្រប់ត្រូលចឹងមិនថាដូចលើកចឹងដូចបងលើកក៏ខ្ញុំគ្រប់ត្រូលដែរហ្នឹងព្រោះកាលពីមុនហ្មងលោកគ្រូក៏គិតទៅណាលោកគ្រូគិតថាលោកគ្រូមិនវាយកូនទេគិតទៅណាប៉ុន្តែពេលខ្លះអត់ការអត់វាយហ្នឹងក៏អាចធ្វើឲ្យកូនខូចក៏ថាបានហ្នឹងប៉ុន្តែយើងមើលតាមកលៈទេសៈប៉ុន្តែដោយខ្ញុំបាននិយាយនេះមិនគ្រប់គ្រងឲ្យក្នុងការវាយវិញចង់បញ្ជាក់អញ្ចឹងណាព្រោះតែតងនឹងអំពើហិង្សាហ្នឹងវាមិនប្រព្រឹត្តទៅជាប្រយោជន៍ទេហ្នឹងដូចឲ្យកូនទៅយ៉ាមើលគេវាយយើងវិញយល់ទេផលហ្នឹងទៅវាយដោយទោសៈវាមានផលអីហ្នឹងប៉ុន្តែដូចយើងនឹងអញ្ចឹងហ្នឹងណាឧបាយយើងរកអីហ្នឹងបើសិនជាយើងអាចរកឲ្យបានល្អកុំវាយនឹងល្អបំផុតដែរដោយសន្តិវិធីនឹងប្រើវិធីតัวខ្លួនជៀសអត់វាយបានគឺល្អបំផុតតែបើជៀសមិនបាននឹងធ្វើមិនទេហ្នឹងណាវាបានដែរហ្នឹងណាហើយបើវាយកូនប្រាប់ដែរកុំវាយខាងកណាត់ក្បាលយើងបើធ្វើយើងខូចគួរក្បាលកូនហើយវាយធំដៃជើងអីកគូតអីបានហ្នឹងណាយល់ទេតំវាយកុំកឡើងលើអត់បានទេខូចកូនគូកាកូនហ្នឹងបាយដៃបាយគូតអីទិញទួយទៅបានហើយប៉ុន្តែដូចខ្ញុំបាទបញ្ជាក់មិនតាមក៏ប៉ុនមិនឲ្យគ្រប់គ្រងក្នុងការទូមានកូនដោយការវាយទេហ្នឹងចង់បញ្ជាក់ដែរតើអ្នកមានចាប់មេលៀងមិនចង់ចង់ចូលរួមអីដែរអ្នកមានចាប់មេលៀងតបងធីតាបងតែលោកគ្រូសូមចូលរួមអំពីកូនលោកគ្រូបានមានអីដែរនោះចាខ្ញុំមានយោបល់ចង់ចូលរួមដែរលោកគ្រូតោះចូលបន្តិចមើលចាខ្ញុំសូមជម្រាបគ្រូលោកគ្រូនឹងជម្រាបសួរញាតិធម៌ទាំងអស់ទៀតថ្ងៃមុនប្រញាប់ទៅអត់បានជម្រាបសួរដោយសារខ្ញុំជាគ្រូបង្រៀនសិស្សពិការភ្នែកទេលោកគ្រូហ្នឹងហើយចាមិញឮលោកគ្រូមានប្រសាសន៍ថាលោកគ្រូមើលភ្នែកដល់អញ្ចឹងសិស្សខ្ញុំមិនអាចមើលភ្នែកបានទេលោកគ្រូអឺបាទទៀតចាអញ្ចឹងការបង្រៀនរបស់ខ្ញុំគឺថាដូចជាយោបល់របស់បងបងអ្នកមានកូនដែរខ្ញុំអត់កូនទេខ្ញុំនៅលីវតែខ្ញុំធ្វើគ្រូបង្រៀនដល់អញ្ចឹងការបង្រៀនរបស់ខ្ញុំគឺសិស្សពិការភ្នែករបស់ខ្ញុំគឺ10អ្នកខុសគ្នាទាំង10ហ្នឹងលោកគ្រូចាដោយសារតែអ្នកខ្លះចូលមានអធិស្ឋានចូលចិត្តឲ្យយើងនិយាយខ្លាំងអ្នកខ្លះចូលចិត្តឲ្យយើងថ្នាក់ថ្នមអ្នកខ្លះចូលចិត្តឲ្យយើងយល់ចិត្តគាត់យើងថ្នាក់ថ្នមគាត់ដូចជាយើងម្ដាយគាត់អញ្ចឹងណាអញ្ចឹងយើងមករៀនទៅគាត់ចេះតែសិស្សខ្លះអត់ទេតោះយើងប្រើអំពើហិង្សាខ្លះតែគាត់ថារូបពេលវាយតិចតួចអញ្ចឹងទៅយើងមិនមែនវាយដោយទោសៈទេលោកគ្រូគឺថាវាយដោយគេដាក់គាត់គម្រាមលោកគ្រូជួយផ្ដល់ជាឲ្យនិយាយ
ឲ្យគបាាត់ទបានរៀនចេះចឹងមានកន្លែងហ្នចឹងាការទូមានបងប្អូនណាក៏ទូមានសាវៈបងមាននៅក្នុងកេសីសូណាបងប្អូនហើយអញ្ចឹងបងទូមានហ្នឹងដោយគេថានិយាយទៅលួងលោមខ្លះដោយវ័យខ្លះបងក៏វ័យដែរយល់អត់បងប៉ុន្តែមិនវ័យដូចយើងគិតទេបងក៏វ័យដែរណាហើយអ្នកខ្លះលួងខ្លះវ័យខ្លះអប់រំបានសាវៈបងហ្នឹងបងសម្រាប់ចៅតែមកហ្នឹងអញ្ចឹងបាននៅកន្លែងហ្នឹងពេលខ្លះយើងពិបាកហ្នឹងលោកគ្រូដល់ឋានៈការទី2ឯតាញាតិធម៌យើងនឹងងងាយសិស្សយើងប្រងព្រៀបហើយលោកគ្រូដល់ឋានៈការលោកគ្រូលែងលួងហើយញាតិធម៌យើងឃើញអញ្ចឹងឯងលោកគ្រូលែងលួងហើយឋានៈការនេះអញ្ចឹងការសំដែងធម៌ព្រះអង្គសំដែងធម៌លួងលោមមួយមួយទៀតវាយតែអ្នកខ្លះទៅវាចូលចិត្តផ្អែមហ្នឹងព្រោះសំដែងផ្អែមផ្អែមលួងលោមគាត់បានមកបញ្ចូលធម៌យល់អ្នកខ្លះទៅតัวតសរុបគាត់ខ្លះបានហ្នឹងណាឥឡូវលោកគ្រូដល់វគ្គសរុបទៅតាហងហើយនៅវគ្គចុងក្រោយសម្លាប់ហ្នឹងណាដឹងដឹងដល់ថ្ងៃហ្នឹងសម្លាប់ហ្មងឈប់ទូមានហ្មងសម្លាប់នៅក្នុងធម្មវិន័យតែមើលប្រវត្តិទៅឈប់មកឈប់ញ៉ៃហ្មងអញ្ចឹងដល់វគ្គហ្នឹងអូគេសៃសោតហ្នឹងអ្នកទូមានសេះគាត់ថាសេះខ្លះទៅលួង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 ប្រហាត់បានហ្នឹងសេះខ្លះតវាយបំបាក់ហ្មងវាយទៅដល់វាឈឺខ្លាំងពេកវាបាក់ប្រហាត់បានដល់សេះខ្លះលួងខ្លះវាយខ្លះនៅតែមិនបានអញ្ចឹងបងសួរថាត្រូវធ្វើម៉េចសម្រាប់ចៅមកកុំឲ្យខូចពូជសេះហ្នឹងណាឲ្យសួរព្រះអង្គហ្នឹងអ្នកទូមាននៅសារថីនេះតែគួរទូមានបាននៅក្នុងគុណព្រះអង្គមួយដែរព្រះអង្គទូមានសាវកហ្នឹងដូចមិនដែរបងថាតថាគតលួងដែរហ្នឹងតថាគតវាយដែរហ្នឹងហើយតថាគតសម្រាប់ដែរបានកេះសៃនឹងថាបបិទ្ធព្រះអង្គដល់ចម្រើនបាណាតិបាតនឹងគូមានដល់ព្រះអង្គនេះហ្នឹងណាអញ្ចឹងបានព្រះអង្គសំដាយនឹងលួងលួងឲ្យវាយវាយឲ្យសម្លាប់សម្លាប់នឹងគឺឈប់ទូមាននៅក្នុងធម្មវិន័យព្រះអង្គអញ្ចឹងយើងអត់លៀបទេចាំមើលតែគ្រូឡើងទូមានយើងចាប់ហើយមានតែគ្រូសម្លាប់គ្រូសម្លាប់ច្រើនហើយអ្នកខ្លះមិនមកមើលមុខលោកគ្រូលោកគ្រូសម្លាប់ហ្នឹងចឹងយើងនៅតណាកាទី3ហើយចិត្តទី3ហើយយើងបបាក់ប្រដៅពេកសន្លប់ហ្មងហ្នឹងហ្នឹងគឺឈប់ទូមានអត់មានយកជាសត្រូវប៉ុន្តែថាបុគ្គលនេះបបាក់ប្រដៅទូមានបានក្រអញ្ចឹងវាហត់អត់អំពើឯងកន្លែងហ្នឹងតាមមើលលោកគ្រូចេះធ្វើទុកក្នុងចិត្តនៅអវៈចុងក្រោយហ្នឹងដែរដោយអាណាថាបិណ្ឌកាសិទ្ធិមុនដំបូងគាត់ជួកូនឲ្យគាត់ទៅស្លាប់ធរអាហ្នឹងលួងយល់ទេមិនអាក្លាទៅឲ្យទៅស្ដាប់ធម៌អត់សលុបហ្នឹងសលុបទៅស្ដាប់ធម៌ឲ្យទៅហ៊ានធម៌អាមានអាខ្លាចគុណហ្នឹងអូបើលួងផងឲ្យជួលុយផងហ្នឹងលោកគ្រូអត់មានជួលុយអត់មានលុយឲ្យជួយើងក៏ហ៊ានធម៌ឲ្យយើងទៅធម៌យើងហ្នឹងអញ្ចឹងទៅពិបាកពេកគេសម្លាប់ហើយហ្នឹងកន្លែងហ្នឹងអញ្ចឹងបានយើងយុទ្ធសាស្ត្រយើងតាមហ្នឹងទៅហ្នឹងផងសំដែងប៉ុន្តែអ្នកខ្លះពិបាកដែរពិបាកទូមានហ្នឹងណាទូមានពិបាកអញ្ចឹងយើងស្ដាប់សូត្របន្តិចទៀតចុះហ្នឹងបញ្ចប់សូត្រមួយទៀតហ្នឹងទៅណានេះញាតិធម៌យើងមិនទៅណាពីអរិយកាយអ្នកស្លូតហ្នឹងទេយើងមកល្បាក់នេះគឺទោសៈតែទាំងអស់ហ្នឹងហ្នឹងណាអញ្ចឹងយើងអាចទៅមើលនៅក្នុងបេដកអធិកថាលេខ39កោថាវៈទី17ញាតិធម៌យើងទៅមើលធម្មបទគាថាវៈហ្នឹងគឺខឹងទាំងអស់តែខ្ញុំបាទវាអត់មានពេល
តាតងយកមកទាំងអស់ហ្នឹងណាដៃតាមឯកទេសវគ្គហ្នឹងវគ្គខឹងទំព័រហ្នឹង235ដល់240នៅក្រុមហ្នឹងឯងសួររៀនញាបថាយើងហើយរៀនអត់ចេះទៀតលោកគ្រូអស់វិធីសាស្ត្ររៀនរឿងអតុលៈបាសាអញ្ចឹងញាបថាយើងពោធម្មទានផងអានៃលើក៏ដែរហ្នឹងអ្នកកាចអ្នកស្លូតហ្នឹងប្រាប់គេឲ្យពេញ Facebook មកគេដឹងអ្នកកាចអ្នកស្លូតហ្នឹងចេញលំនាំដែរព្រះសាស្តាការគង់នៅក្នុងវត្តចេតពុនទ្រង់ប្រារព្ធឧបាសកឈ្មោះអតុលៈត្រាស់ព្រះធម្មទេសនានេះថាអសរនឹងខ្ញុំពិបាកមើលមកមិនដឹងអសរបោះអសរបោះមិនដឹងតែចោហ្នឹងចោរៈបោះលោកអសរអីហ្នឹងអសរបោះអសរចោចោហ្នឹងចោរៈមេតាំងជាដាអសរអញ្ចឹងខ្ញុំពិបាកមើលមែនណានេះមិនសរចោហើយលោកគ្រូសរបោះហើយបោះធំហ្នឹងថាអសរបោះលោកគ្រូអសរបោះមើលមើលគេថាបោះច្រើនជាងអត់ចោអត់មែនពិបាកមើលបោះលោកគ្រូអឺបោរៈមេតាំងនេះទៀតមែនអសរបោះចាអសរបោះលោកគ្រូអង្គជើងខាងលើនោះឧបាសកឧបាសកលោកគ្រូខាងលើនេះហ្នឹងហើយអបាសកអូថងហ្នឹងហើយអសបមែននេះបាទតោះយើងជួយចំណាំគ្នាហ្នឹងណាហ្នឹងបោរណៈមេតាំងជាដាសក្តីពិស្ដាថាអតុលៈនោះជាឧបាសកក្រុងសាវត្ថីមានឧបាសកជាបរិវារ500នាក់ថ្ងៃមួយនាំពួកឧបាសកទាំងនោះទៅវិហារដើម្បីស្ដាប់ធម៌ញាតិធម៌យើងឃើញឧបាសកនិងឧបាសកគេពពោះគ្នាទៅពពោះទៅស្ដាប់ធម៌ហើយយើងពពោះទៅហែទឹកសមុទ្រចប់ហើយយើងពពោះគ្នាទៅដើរលេងញាតិធម៌យើងអត់មានពពោះគ្នាមកស្ដាប់ធម៌ហើយចាំមើលសង្ឃឹមថ្ងៃណាមួយលោកគ្រូទៅខ្មែរពពោះគ្នាឲ្យបានទាំងអស់គ្នាទៅផ្ទះលោកគ្រូយល់ទេសង្ឃឹមចង់ចប់ហ្នឹងមើលទៅអាចអត់ហ្នឹងយើបថាយើអាចអញ្ចឹងណាបានបានពពោះគ្នាទៅស្ដាប់ធម៌មើលមើលនេះប្រធានឧបាសកណាពពោះកូនចៅ500ទៅស្ដាប់ធម៌យើងមើលមើលដើម្បីស្ដាប់ធម៌ប្រាថ្នានិងស្ដាប់ធម៌ក្នុងសំណាក់របស់ព្រះរេវតៈព្រះរេវតៈហ្នឹងគឺប្អូនព្រះសារីបុត្រថាប្អូនពៅហ្មងអញ្ចឹងបានប្អូនពៅហ្នឹងអាយុ7ឆ្នាំហ្នឹងម៉ែឲ្យរៀបការព្រះរេវតៈហ្នឹងគឺចូលចិត្តភាពស្ងៀមស្ងាត់ញាតិបន្ទោយើងព្រះរេវតៈប្អូនព្រះសារីបុត្រមាន7នាក់រេវតៈហ្នឹងប្អូនពៅបងហ្នឹងទៅបួសអស់លែងដល់ម្ដាយហ្នឹងមាន80កោទៅម្ដាយព្រះសារីបុត្រហ្នឹងកូន17នាក់ហើយ80កោតហើយអត់មានអ្នកស្នងអញ្ចឹងកូននឹង7ឆ្នាំឯងចាប់ឲ្យរៀបការមកភ្ជាប់ពាក្យអីហើយខ្លាចកូននឹងទៅបួសទៀតហ្នឹងដល់កូននឹងវាឆ្លាតវាបញ្ញាមកអញ្ចឹងធ្វើម៉េចដល់ទៅឲ្យទៅបួសអញ្ចឹងទៅអោអធិស្ឋានឲ្យទៅការអញ្ចឹងទៅមួយគេនឹងស្អាតដែរហ្នឹងដល់យាយព្រះរាជទេវតាហ្នឹងជូនពរហ្នឹងណាសូមឲ្យចៅហ្នឹងមានអាយុវែងដូចយាយដែរព្រះរេវតៈអាយុ7ឆ្នាំអូមុខចាស់ដូចយាយឯងមុខចាស់មុខដូចយាយឯងអញ្ចឹងហ៎អូអត់យល់ទេហ្នឹងអញ្ចឹងតើបងខ្ញុំទៅបួសអស់ដល់អាយុចាស់ឲ្យមានអាយុដូចយាយឯង100ឆ្នាំអញ្ចឹងមុខដូចយាយឯងអញ្ចឹងអក្រក់
អត់ទេអញ្ចឹងបងខ្ញុំទៅយល់អញ្ចឹងអត់នៅការហ្មងហ្នឹងអរល្បាច់រេវតៈហ្នឹងទី1ថាំងអត់ទេចុកពោះហើយហ្នឹងចុកពោះរត់ទៅរត់គេចូលទៅព្រៃហ្នឹងហើយគេធ្វើចេញមកចេញមកភាសាចុកពោះទៀតទៅទៀតរត់ចូលភាសាទៀតចេញភាសាទៀតអាលើកទី3រត់ចុកព្រួតបងរត់ទៅបាត់បងយើងមើលកិច្ចអញ្ចឹងអញ្ចឹងមិនដែរព្រះសិរីបុត្រខំកូនគាត់ទៅបួសទាំង7ហ្នឹងដល់ទៅបួសទៅក្នុងព្រៃទៅសុំបួសព្រះរេវតៈហ្នឹងដល់អញ្ចឹងដល់សុំបួសអញ្ចឹងទៅគេអត់បួសឲ្យព្រោះអត់មានព្រះរេវតៈហ្នឹងស្រែកថាលោកម្ចាស់លួចភេទខ្ញុំហ្នឹងណាដល់អញ្ចឹងសួរនាំសួរនាំថាជានរណាប្អូនព្រះសិរីបុត្រអញ្ចឹងព្រះសិរីបុត្រឆ្លាតណាថាប្អូនគាត់ទាំងអស់ម្ដាយគាត់ឲ្យបួសឲ្យប្អូនគាត់មកសុំបួសគាត់បងអនុញ្ញាតឲ្យបួសទាំងអស់បងនោះបាយនឹងខឹងព្រះសិរីបុត្រតែខ្លាំងហ្នឹងហ្នឹងថាលោកឯងនៅកូនខ្ញុំទៅបួសអស់ហ្នឹង7នាក់កូនទៅហ្នឹងរេវតៈហ្នឹងអញ្ចឹងលោកចូលចិត្តភាពស្ងៀមស្ងាត់ព្រះរេវតៈហ្នឹងនឹងថ្វាយបង្គំព្រះថេរៈហើយអង្គុយព្រះថេរៈជាអ្នកត្រេកអរក្នុងការស្ងប់ស្ងាត់ឃើញត្រាច់ទៅម្នាក់ឯងដូចរាជសីដូច្នោះទើបមិនពោពាក្យណាមួយជាមួយឧបាសកនោះក្រោតថាព្រះថេរៈនេះមិននិយាយអ្វីសោះហ្នឹងអញ្ចឹងទោះចិត្តប្រកបដោយទោសៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយទោសៈហ្នឹងណាតកតងនឹងអតុលៈឧបាសកនឹងខឹងខឹងព្រះរេវតៈនឹងលោកនៃស្ងៀមអត់សំដែងធម៌ទេទើបក្រោកឡើងទៅកាន់សំណាក់ព្រះសារីបុត្រឈរក្នុងចំណាយម្ខាងកាព្រះថេរៈពោថាពួកអ្នកមកដោយបំណងអ្វីទើបពោថាបបិទ្ធលោកម្ចាស់ខ្ញុំនាំឧបាសកនេះចូលទៅរកព្រះរេវតៈដើម្បីស្ដាប់ធម៌ព្រះថេរៈមិនពួរអ្វីនឹងខ្ញុំសោះខ្ញុំក្រោតនឹងលោកទើបមកទីព្រមខឹងព្រះរេវតៈប្អូននឹងមកជួបបងសូមលោកម្ចាស់សម្ដែងធម៌ដល់ខ្ញុំចោះលំដាប់នោះព្រះថេរៈពោថាឧបាសកទាំងឡាយបើយ៉ាងនោះចូលពួកអ្នកអង្គុយចោះហើយសម្ដែងអភិធម្មកថាជាច្រើនអញ្ចឹងព្រះសិរីបុត្រកម្ពុជាអភិធម្មញាតិធម៌យើងដាក់អភិធម្មដល់ច្រើនមកសម្ដែងធម៌អបសិទ្ធអភិធម្មអញ្ចឹងអ្នកណាថាព្រះសិរីបុត្រអត់ចេះអីហ្នឹងច្រឡំហ្នឹងឧបាសកក្រោតឈ្មោះថាអភិធម្មកថាជ្រាលជ្រៅពុនពេកសុខុមពុនពេកព្រះថេរៈសម្ដែងអភិធម្មច្រើនពេកពួកយើងត្រូវការអ្វីដោយអភិធម្មនេះអញ្ចឹងអតលៈថាគាត់មិនត្រូវកាយអភិធម្មហ្នឹងហ្នឹងហើយសំដែងច្រើនទៀតយើងធ្វើអភិធម្មក៏អត់ត្រូវកាដែរយើងបន្តថាយើងដូច្នេះហើយបាននាំគ្នាទៅកាន់សំណាក់ព្រះអនន្តទេយើងខឹងទៀតខឹងព្រះសិរីបុត្រក៏មិនចង់បានដែរអភិធម្មហ្នឹងវាល្អិតតាហ្នឹងហើយសំដែងច្រើនទៀតហ្នឹងខឹងទៅក៏នាំគ្នាទៅកាន់សំណាក់ព្រះអនន្តទេកាព្រះអនន្តពូថាណែឧបាសកតើមានរឿងអ្វីទើបពូថាបបិទ្ធលោកម្ចាស់ពួកខ្ញុំចូលទៅរកព្រះរេវតៈត្រូវការដើម្បីស្ដាប់ធម៌មិនបានត្រឹមតែការសន្ទនានិងប្រស្រ័យក្នុងសំណាក់របស់លោកខ្ញុំក៏ក្រោតឃើញខឹងព្រះរេវតៈហ្នឹងហើយទើបច
ចូលមកសំណាក់របស់ព្រះសារីបុត្រសំបីព្រះថេរៈនោះក៏សម្ដែងអភិធម្មយ៉ាងល្អិតជាច្រើនដល់ខ្ញុំពួកខ្ញុំក្រោចំពោះព្រះថេរៈនោះថាពួកយើងត្រូវការអ្វីដល់អភិធម្មនេះយើងក៏ថាត្រូវការអភិធម្មហើយយើងបន្តយើងត្រូវការហ្នឹងអតលៈនេះអត់ត្រូវការអភិធម្មហើយទើបមកទីនេះសូមលោកម្ចាស់សម្ដែងធម្មមីកថាដល់ពួកខ្ញុំចុះព្រះថេរៈពូថាបើដូច្នោះចូលពួកអ្នកអង្គុយស្ដាប់ចុះព្រះថេរៈសម្ដែងធម៌ដល់ឧបាសកទាំងនោះតែបន្តិចធ្វើឲ្យងាយយល់ពួកឧបាសកក្រោចំពោះព្រះថេរៈហើយអញ្ចឹងព្រះអានន្ទលោកបកាយយល់ទេលោកសម្ដែងធម៌រយៈទៅធ្វើឲ្យងាយយល់សម្ដែងតែបន្តិចអាកំពុងឲ្យយល់យល់យល់ទៅឲ្យបញ្ចប់យើងបន្តយើងអតលៈនឹងខឹងទីយើងបន្តយើងដល់ទៅជួបព្រះរេវតៈអត់សម្ដែងធម៌ឲ្យនៅស្ងៀមដល់ព្រះសារីបុត្រសម្ដែងអភិធម្មជ្រើក៏ថាមិនត្រូវការអភិធម្មដល់ព្រះអានន្ទលោកបកាយលោកសម្ដែងធម៌រយៈរយៈរយៈកំពុងឲ្យយល់យល់យល់ទៅឲ្យថាជួបបញ្ចប់ខឹងមួយទៀតយើងមើលដល់តែទៅព្រះអង្គណាយើងបន្តយើងឃើញទេទោះចិត្តប្រកបដោយទោសៈក៏នឹងច្បាស់ថាចិត្តប្រកបដោយទោសៈឃើញមេរៀនយើងវាចូលសំណាញ់កន្លែងហ្នឹងខ្ញុំដាក់មិចហ្នឹងមិចចំមេរៀនពួកឧបាសកក្រោចំពោះព្រះថេរៈហើយក៏ទៅកាន់សំណាក់ព្រះសាស្តាទៅខឹងព្រះអង្គទៀតឯមើលទៅយើងបន្តយើងថ្វាយបង្គំហើយអង្គុយក្នុងចំណែកម្ខាងលំដាប់នោះព្រះសាស្តាត្រាស់នឹងឧបាសកទាំងនោះថាមនីឧបាសកទាំងឡាយពួកអ្នកមកធ្វើអ្វីឧបាសកទាំងនោះទូថាបបពិតព្រះអង្គដើម្បីស្ដាប់ធម៌ព្រះសាស្តាត្រាស់ថាពួកអ្នកស្ដាប់ធម៌ហើយឬឧបាសកទូថាបបពិតព្រះអង្គដំបូងពួកខ្ញុំព្រះអង្គចូលទៅរកព្រះរេវតៈថេរលោកមិនពួរអ្វីសោះជាមួយនឹងខ្ញុំព្រះអង្គពួកខ្ញុំព្រះអង្គក្រោតលោកហើយទើបចូលទៅរកព្រះសារីបុត្រព្រះថេរៈនោះសម្ដែងអភិធម្មដល់ខ្ញុំព្រះអង្គច្រើនពេកខ្ញុំព្រះអង្គកំណត់អភិធម្មនោះមិនជាបធរយើងដែលចូលដល់តេតុងនឹងវិធ័យចិត្តអីនឹងស្បៃហើយកំណត់អត់បានទេអតលៈនេះក៏កំណត់បានដែរយើងបធរយើងគាត់ថាគាត់កំណត់អភិធម្មនឹងអត់បានទេទើបក្រោតហើយចូលទៅរកព្រះអានន្ទព្រះថេរៈនោះសម្ដែងធម៌ដល់ខ្ញុំព្រះអង្គតិចពេកអាកំពុងយល់យល់ធ្វើឲ្យចូលបញ្ចប់ខឹងទីពួកខ្ញុំព្រះអង្គក្រោចំពោះលោកហើយមកទីនេះអញ្ចឹងខឹងដល់3នាក់ឯងយើងបន្តយើងព្រះសាស្តាទ្រង់ស្ដាប់ពាក្យរបស់ឧបាសកទាំងនោះហើយត្រាស់ថាមនីអតលៈសក្តីនេះជុនោះនរៈជនធ្លាប់ប្រព្រឹត្តមកតាំងអំពីបុរាណនោះឯងជនទាំងឡាយតេះឌៀអ្នកដែលនៅស្ងៀមផងអញ្ចឹងព្រះរេវតៈណាអ្នកនៅស្ងៀមក៏គេតេះឌៀណាដោយអតលៈហ្នឹងអ្នកនិយាយច្រើនផងដោយព្រះសារីបុត្រណានិយាយអភិធម្មច្រើនហ្នឹងក៏គេតេះឌៀណាអ្នកនិយាយតិចផងនឹងព្រះអធម្មណាយើងមើលបັດថាបុគ្គលតែគេមិននិន្ទាតែម្យ៉ាងប៉ុណ្ណោះឬ
ដែលគេគប្បីសរសើរតែម្យ៉ាងមិនមានគេអញ្ចឹងអ្នកណាសំបីលោកគ្រូនឹងសំដាយធម៌មានអាខ្លះគេសរសើរមានអាខ្លះគេនិន្ទាដែរហ្នឹងធ្វើម៉េចមិនមែនមានតែអ្នកសរសើរមានអាគេនិន្ទាដែរណាសំបីព្រះរាជាទាំងឡាយមនុស្សពួកខ្លះក៏និន្ទាយើងមើលព្រះរាជាណាមនុស្សពួកខ្លះក៏សរសើរអ្នកខ្លះទៅសរសើរព្រះរាជាអ្នកខ្លះទៅនិន្ទាព្រះរាជាហ្នឹងសំបីមហាប្រតិពីក្តីដីហ្នឹងព្រះច័ន្ទនិងព្រះអាទិត្យក្តីធាតុមានអាកាសជាតាមក្តីជនពួកខ្លះក៏និន្ទាពួកខ្លះក៏សរសើរដូចយើងមើលដូចព្រះអាទិត្យក្តៅពេកគេខឹងញាតិធម៌យើងក្តៅក៏ប្រកាច់អីក្តៅនោះក្តៅយើងមើលព្រះអាទិត្យហ្នឹងសំបីតែអត់មានវិញ្ញាណអត់ដឹងខ្យល់អីក៏យើងទៅវាយ៉ាប់ទេមែនឬមិនមែនថាអត់ព្រះអាទិត្យក្តៅពេកខឹងព្រះអាទិត្យមានណាអញ្ចឹងអត់ទេអញ្ចឹងយើងយ៉ាប់ណាហើយមើលបើអ្នកហាស្រូវគេសរសើរគេហាក្អាយហាភួយគេសរសើរអូថ្ងៃនេះមេឃបើកថ្ងៃល្អអញ្ចឹងមែនញាតិធម៌យើងយើងមើលហើយដល់ព្រះច័ន្ទវិញព្រះច័ន្ទបើគេមានអាគូស្នេហាទៅគេមើលព្រះច័ន្ទពេញវងមួយគ្នាគេតាំងអូនហើយមុខខ្លួនឯងដូចប្រច័ណ្ឌពេញវងអញ្ចឹងគេសរសើរណាមិនអញ្ចឹងថ្ងៃនេះភ្លឺល្អគេសរសើរមិនសរសើរអពុកចៅវាថាម៉េចភ្លឺរអឯងលួយគេបានវាក់ទៅវាក់អញ្ចឹងព្រះអាទិត្យព្រះច័ន្ទនឹងអត់មានវិញ្ញាណហ្នឹងទីហើយសំបីចាំបាច់ពើថ្មីដល់មនុស្សយើងញាតិធម៌យើងអញ្ចឹងឈប់ឆ្ងល់ដែរណាពួកគេទៅសារគេនិន្ទាហ្នឹងវាសមហើយយើងហ្នឹងយើងនឹងស្អីយើងបធយើងកលៃហ្នឹងប្រុសណាយើងមើលសំបីព្រះសម្មាសម្ពុទ្ធដែលប្រថាប់គង់សំដែងធរកណ្ដាលបរិស័ទ4ហ្នឹងពិខុពិខុនៃឧបាសកឧបាសិកាព្រះអង្គគង់ប្រថាប់សំដែងធរពួកខ្លះក៏និន្ទាយើងមើលដូចញាងចិនចាអីហ្នឹងសិតតែលំដាប់ហ្នឹងពួកនៃក្រុនហ្នឹងនិន្ទាព្រះអង្គពួកខ្លះក៏សរសើរអញ្ចឹងកន្លែងនេះញាតិធម៌យើងចាប់ហ្នឹងអញ្ចឹងបានខ្ញុំចំណាំមើលកន្លែងហ្នឹងការនិន្ទានិងការសរសើររបស់ពួកអន្តពីអញ្ចឹងបានការសរសើរនិងការនិន្ទារបស់ពួកជនអន្តពីហ្នឹងពួកបកុលពីពួកអសប្បុរសហ្នឹងណាមិនជាប្រមាណហ្នឹងអញ្ចឹងបើពួកជនពីសរសើរយើងអញ្ចឹងខ្ញុំបាទតែគិតយើងវាអរវាអត់ស្គាល់ពួកអសប្បុរសនឹងបុគ្គលពីរនឹងវាអត់ស្គាល់អញ្ចឹងដល់ពេលសរសើរទៅយើងអោះប៉ុន្តែព្រះអង្គសម្ដែងការសរសើរនឹងការនិន្ទារបស់ពួកជនអន្តពីរហ្នឹងมันជាប្រមាណអញ្ចឹងមិនយកគិតក្នុងតិចអីគិតក្នុងខួរក្បាលតែបុគ្គលដែលត្រូវបណ្ឌិតដែលមានប្រាជ្ញាតេះឌីទៅឈ្មោះថាជាការតេះឌីដែលបណ្ឌិតសរសើរហើយទើបឈ្មោះថាជាការសរសើរដូច្នេះហើយអញ្ចឹងបើសិនជាបណ្ឌិតតេះឌីញាតិធម៌យើងអំពើយើងប្រងខុសហើយប្រងប្រយ័ត្នត្រួតមើលឲ្យមែនតើបើសិនជាពួកបណ្ឌិតគេតេះឌីយើងហើយបើសិនជាពួកបណ្ឌិតសរសើរយើងហើយយើងនឹងមនុស្សល្អហើយដូច្នេះហើយទ្រង់បានធាសិតគាថាយ៉ាងនេះថាអញ្ចឹងបាននៅក្នុងចំណុចនេះយើងរៀនណាត្រូវស្គាល់បុគ្គលជាបណ្ឌិតនិងបុគ្គលពីរនឹងសប្បុរសនិងអសប្បុរសនឹងឲ្យច្បាស់
ពេលខ្លះទៅយើងសង្កពេលលោកគ្រូនិយាយនឹងត្រូវគិតតែមែនតើមុនលោកគ្រូទូមានយើងយើងគិតតែតើលោកគ្រូនឹងចង់ប្រាប់អីប្រហែលជាឃើញកន្លែងណាវាអត់ស្រួលហើយយល់ទេបានលោកគ្រូនិយាយហ្នឹងប៉ុន្តែយើងនេះវាសង្កខុសសង្កមើលចាប់ពីថ្ងៃហ្នឹងទៅបើពួកបណ្ឌិតពួកសប្បុរសតែដៀយើងប្រងអំពើយើងខុសហើយច្នាមើលណាហើយប៉ះសិនបើបុគ្គលជាសប្បុរសអញ្ចឹងបានលោកគ្រូមានសាសនាតែសាសនាណានឹងល្អហើយយល់ទេងាយទេកំហោះអាអញ្ចឹងយើងមើលទៅបើបុគ្គលយើងមើលបុគ្គលពីគេសាវផឹកសាហាវផឹកខ្លាំងណាអញ្ចឹងអញ្ចឹងអីមែនអត់ជេរល្អអញ្ចឹងអញ្ចឹងយើងមើលហើយជួទៅជេរទៀតទៅផឹកខឹងថ្លើមមកទៅណាអានឹងបុគ្គលពីសាវយើងមិនទេអកាទេមិនយកជាប្រមាណហ្នឹងអញ្ចឹងមិនប្រងចងគេថាពន់ហ្នឹងបលៃនឹងទុកឲ្យញាតិធម៌យើងដោះស្រាយវិញលោកគ្រូបានប្រែហ្នឹងមនីអតុលៈការតេះទីនិងការសរសើរនេះជារបស់បុរាណអញ្ចឹងមានតាំងពីបុរាណការតេះឌីនិងការសរសើរនេះមិនមែនទើបនឹងកើតឡើងក្នុងថ្ងៃនេះទេអញ្ចឹងអាការសរសើរការនិន្ទាមិនកើតឡើងតែឥឡូវទេព្រោះថាជនទាំងឡាយតែនិន្ទាបុគ្គលអ្នកអង្គុយស្ងៀមក៏មានអញ្ចឹងអាគេនៅស្ងៀមស្ងៀមហ្នឹងក៏តែដែរគេដែរណានិន្ទាបុគ្គលអ្នកនិយាយច្រើនក៏មាននិយាយច្រើនពេលគេថាតប៉ែមនុស្សតប៉ែហ្នឹងយើងមើលហ្នឹងបងចង់សំដាយនៅស្ងៀមព្រះរេវតានិយាយច្រើនព្រះសិរីបុត្រសំដាយអភិធម្មហ្នឹងនិន្ទាបុគ្គលអ្នកនិយាយល្មមប្រមាណក៏មានគឺព្រះអានន្ទណាអ្នកណាណាក៏ដោយក្នុងលោកដែលមិនត្រូវគេនិន្ទាគ្មានឡើយអត់មានទេសំបីព្រះអង្គបុគ្គលដែលត្រូវគេនិន្ទាតែម្យ៉ាងឬត្រូវគេសរសើរតែម្យ៉ាងមិនមែនមានមកហើយតែក្នុងអតីតទេនឹងមាននៅក្នុងអនាគតក៏ទេមានតែក្នុងបច្ចុប្បន្ននេះក៏ទេមានន័យថាវាមានទាំងអតីតអនាគតបច្ចុប្បន្នអាការសរសើរការនិន្ទាហ្នឹងបើអ្នកប្រាជ្ញទាំងឡាយសង្កេតមើលរាល់ថ្ងៃឃើញទេយើងមើលអ្នកប្រាជ្ញហើយសរសើរបុគ្គលណាដែលជាអ្នកប្រព្រឹត្តមិនដាច់មានប្រាជ្ញាមានចិត្តតម្កល់ភ្ជាប់ក្នុងបញ្ញានិងសិលអ្នកណាគួរនឹងនិន្ទាបុគ្គលដែលដូចជាឆ្ដោនៃមាសចំពោះអ្នកតេនោះបានសូមបីទេវតានិងមនុស្សទាំងឡាយក៏សរសើរបុគ្គលនោះទាំងព្រំក៏សរសើរដូចគ្នានឹងបងចង់គេថាពណ៌ណាណាអញ្ចឹងបានយើងមើលប្រព្រឹត្តធម៌មិនដាច់នឹងគឺចម្រើននៅធម៌កំណត់ចម្រើនសមថាវិបស្សនានឹងអត់ដាច់ទេណាយើងមើលហើយមានចិត្តតម្កល់ភ្ជាប់ក្នុងបញ្ញានឹងមានសិលហ្នឹងអ្នកណានឹងអ្នកណាគួរនឹងនិន្ទាបុគ្គលដែរដូចជាច្បោនៃមាសអាមាសឆ្ដោដូចមាសរឿងចិនញាតិធម៌យើងនឹងសំបីតាទេវតាក៏គេសរសើរទាំងព្រំក៏គេសរសើរដូចគ្នាណាចឹងនៅក្នុងគាថានេះលោកបញ្យលតទៅនឹងអធកថាការនិន្ទានឹងការសរសើរនេះជារបស់ចាស់វាមានតាំងពីចាស់មកបុរាណមកហ្នឹង
ចឹងព្រះសាស្តានឹងត្រាស់ហៅឧបាសកនោះថាហ្នឹងណាចឹងនៅក្នុងអត្តនឹងយើងមើលមកលោកបយលងាយអស់ហើយហ្នឹងយើងចាំមើលខ្លួនឯងបន្ថែមទៀតមកយើងដល់ហើយដល់តាតងនឹងចប់ធម្មទេសនាហ្នឹងយើងមើលសំបីមហាជនសក្តីថាមិនមែនទេវតាតែមនុស្សតែម្យ៉ាងប៉ុណ្ណោះទេសំបីមហាជនក្នុងម៉ឺនចក្រកវាក៏សរសើរបុគ្គលនោះដូចគ្នាអញ្ចឹងមែនតែមនុស្សទេណាមែនតែទេវតាសំបីតែមហាជននៅចក្រវាលដតីនឹងក៏សរសើរអញ្ចឹងដែរក្នុងការចាប់ទេសនាឧបាសកទាំង500តាំងនៅក្នុងសោតាបត្តផលដូច្នោះហើយចុងក្រោយសូមអនុមោទនីអញ្ចឹងគេបានសោតាគេទៅស្ដាប់ធម៌ខឹងចុះខឹងឡើងបានសោតាញាបធម៌យើងអញ្ចឹងញាបធម៌យើងមកកំណត់ដឹងចិត្តទោសៈប្រកបដោយទោសៈទៅនិព្វានហ្មងហើយហើយគិតមិនហ្នឹងហ្នឹងណាអញ្ចឹងបានយើងព្យាយាមហ្នឹងនៅទោះចិត្តប្រកបដោយទោសៈក៏ដឹងច្បាស់ថាចិត្តប្រកបដោយទោសៈអញ្ចឹងបានចំណុចនេះយើងត្រូវដឹងហ្នឹងណានៅក្នុងចំណុចទាំងអស់ហ្នឹងចឹងមើលទៅយើងគួរគិតពិចារណាណាហើយមែនតើបុគ្គលដែលបានស្ដាប់ព្រះសធម៌របស់ព្រះសម្មាសម្ពុទ្ធហ្នឹងមិនប្រាថ្នាបុគ្គលពាក្យបុគ្គលតីទេហ្នឹងឡើងមកតើតែយើងបានស្ដាប់អញ្ចឹងយើងមើលតិចចិត្តណាតិចចិត្តមិនតិចចិត្តតិចចិត្តណាហើយហោធោះអីតិចចិត្តជាងធោះព្រះអង្គទៀតចឹងយើងមានអីសួរសួរបន្តិចទៅហ្នឹងអត់អីសួរយើងប៉ុណ្្នឹងចាស់ហ្នឹងមកយើងដល់ហើយតបងណាវិញចាសសូមគោរពជំរាបសួរលោកគ្រូនិងញាតិធម៌ទានលោកគ្រូមិញស្ដាប់ពាក្យលោកគ្រូអត់តន់អឺពាក្យកលែងដូចបកគលឆ្ដៅនៃមាសចម្ពូនតាក់ហ្នឹងអត់ចូលនឹងលោកព្រៀបដូចជាតេតងនៅក្នុងន័យហ្នឹងយើងដែរឃើញមាសឆ្ដៅដូចទូគាត់បងអញ្ចឹងណាសបោអាមាសហ្នឹងអាមាសគេរៀងដូចទូទូគាត់ណាអាមាសដុំដុំអាមាសឆ្ដៅអញ្ចឹងហ្នឹងគេហៅមាសស្នូកលោកគ្រូតោកមាសហ្នឹងលោកពូចង់ពូពីមាសហ្នឹងនឹងការសម័យចឹងមាសនឹងមានតែចំនួនផងមួយមែនវិញមាសនឹងលោកគ្រូខ្ញុំស្គាល់ដែរនោះលោកគ្រូកាព្រះអង្គប៉ុន្តែទៅទេលោកយើងមានហើយមាសនឹងញាតិធម៌យើងមាននៅក្នុងនឹងគឺបានបញ្យលពាក្យចម្ពូអ្នកតេនឹងថាមាសចម្ពូអ្នកតេនៅក្នុងមានព្រីងធំមួយដើមជាទេវព្រឹកឈើជាលំដាប់នៅជាទេវតាឋិតនៅក្បែរស្ទឹងស្ទឹងនោះគេហៅថាចម្ពូអ្នកទីផ្លែព្រីងធំធំប៉ុនប៉ុនឆ្នាំងជ្រុះធ្លាក់ចុះទៅក្នុងស្ទឹងនោះក៏คล้ายទៅជាមាសមាសនោះឯងគេហៅថាមាសចម្ពូអ្នកតេនឹងឯងព្រោះនៅ
នៅក្នុងទ្វីបយើងដូចមាននៅនៅកន្លែងណាមានដើមព្រីងហ្នឹងដូចចំពោះទ្វីបហ្នឹងបែបបាទចំពោះទ្វីបហ្នឹងលោកគ្រូដើមព្រីងហ្នឹងដើមព្រីងប្រចាំទ្វីបហ្នឹងបាទចឹងបានយើងប្រឹងសិក្សាតែឥឡូវហ្នឹងយើងចប់មួយទៀតហើយហ្នឹងហើយយើងចប់ហើយស្អែកយើងចូលបន្តទៀតហ្នឹងចិត្តប្រកបដោយមោហៈចប់ហើយអញ្ចឹងណាទោសៈបិទធំហ្នឹងហើយយ៉ាងយើងយូរដែរញាតិធម៌យើងមិនចឹងហើយដំបូងឯងដំបូងវិធីទី5ឯងស្អែកទី5ហ្នឹងហ្នឹងណាបងណាវីមានអីទៀតទេបងឯងអីអស់ហើយគ្រូចង់ចប់បន្តបន្តិចទៀតអញ្ចឹងសូត្រនេះគឺព្រះអង្គលោកសម្ដែងពេលចិត្តប្រកបដោយទោសៈព្រះអង្គដំបូងនោះគឺខ្ញុំអានហើយដឹងខ្ញុំរាប់តាំងពីនេះទោសៈ4ដងព្រះអង្គសម្ដែងពេលចិត្តប្រកបដោយទោសៈហើយដល់ពេលព្រះអង្គសម្ដែងបុគ្គលដែលធម៌ដែលមានតាំងពីបុរាណមកគឺការតែដៀននឹងការសរសើរនោះកន្លែងហ្នឹងចូលវត្តប្រាសចារិយៈវិញលោកគ្រូតេតងនឹងនៅក្នុងនៃសក្តិបធម៌នេះយើងចាប់ហ្នឹងណាតេតងនឹងដែលអ្វីដែលខ្ញុំចង់លើកហ្នឹងគឺអតលបាសហ្នឹងគឺលោកខឹងខឹងមួយព្រះរេវតៈដែលនៅស្ងៀមនឹងសំបីព្រះអង្គចង់គេថាពណ៌ហ្នឹងថាមនុស្សយើងនោះពិបាកណាស់ហ្នឹងយល់ឯអាការសរសើរការនិន្ទាហ្នឹងណាសំបីមនុស្សនៅស្ងៀមអត់និយាយហ្នឹងក៏គេខឹងដែរក៏គេនិន្ទាដែរហ្នឹងណាយើងមើលបុគ្គលហ្នឹងអ្នកនិយាយច្រើនហ្នឹងក៏គេនិន្ទាដែរតែតងនឹងអតលោបាសហ្នឹងក៏ខឹងព្រះសិរីបុត្រដែរយើងមើលហើយសំបីអ្នកនិយាយតិចហ្នឹងនិយាយល្មមដោយព្រះសិរីបុត្រថាព្រះអានន្ទហ្នឹងនិយាយតិចហ្នឹងណានិយាយតិចហ្នឹងក៏គេអាចចូលចិត្តដែរនិយាយច្រើនក៏អត់បានអានិយាយតិចក៏អត់បានអានៅស្ងៀមក៏យ៉ាប់ខឹងទាំងអស់ចាំបានព្រះអង្គថាមិនទេនិយាយទៅសត្វលោកនឹងវ៉ាវ៉ាកំងតាមហ្នឹងចាំបានព្រះអង្គចង់គេថាពណ៌នៅកន្លែងហ្នឹងគាត់យល់ណាអូអញ្ចឹងគាត់យល់ធម៌ព្រះអង្គថាការសរសើរការនិន្ទាហ្នឹងឲ្យព្រះអង្គឲ្យមើលថាបើសិនជាបុគ្គលដែលជាពួកអន្តពាហ្នឹងសរសើរឬក៏និន្ទាយើងមិនអាចឲ្យយកជាប្រមាណទេដូចខ្យល់ចូលតាមតិចចេញទៅវិញទៅប៉ុន្តែបើពួកបណ្ឌិតគិតតែមែនតើណាញាតិធម៌យើងប្រសាយើងនិន្ទាយើងឲ្យគិតហ្នឹងណាដល់ចប់ធម្មទេសនាពិចារណាព្រោះលោកហ្នឹងវាតេះដៀអ្នកនិយាយតិចអ្នកនៅស្ងៀមអ្នកនិយាយច្រើនហ្នឹងឯងហ្នឹងណាដល់លោកយល់ទៅក៏លោកពិចារណាធម៌ហ្នឹងទៅសម្រេចទៅហ្នឹងណាចា៎សាធុអរគុណលោកគ្រូទៀតហើយយើងមានថាកថាទៅមើលបន្ថែមហ្នឹងណាបងបញ្យលនៅក្នុងនៃហ្នឹងលោកបញ្យលហ្នឹងចឹងលោកពូជាលេខធ្វើកិច្ចបញ្ចប់ចោះហ្នឹងចាំបានពេលខ្លះទៅលោកគ្រូនិយាយច្រើនណាលោកពូជាលេខនិយាយនៅក្នុងក្រុមច្រើនមិនដឹងថាញាតិធម៌យើងមិនមកលោកគ្រូនិយាយច្រើននោះច្រើនអីសខឹងលោកគ្រូណាមែនតែមែនអត់មើលអ្នកយេបតាយមិនណាខឹងណាលោក
ទីតាំងទេលោកគ្រូអត់ខឹងទេខាងឯខាងគ្រូទេកាលគ្រូធ្វើអីខុសអត់ខឹងសង្ស័យគ្រូមានលោកគ្រូមានលោកគ្រូមានឲ្យកចូនចិត្តបានយល់ចឹងចេះតែខំប្រឹងវិធីសាស្ត្រដើម្បីវែកញែកដើម្បីឲ្យកូនសិស្សយល់ហើយកូនសិស្សមិនបានយល់ទៀតនិយាយតិចពេលវាសាច់ធម៌វាបាននិយាយឲ្យលោកគ្រូឲ្យចង់ឲ្យនិយាយអីមួយឲ្យច្បាស់ទៅឲ្យយើងច្រើនតិចហ្នឹងដល់លោកគ្រូជាលេខធ្វើកិច្ចបញ្ចប់ហ្នឹងបាទចឹងសូមអញ្ជើញលោកគ្រូនិងធម្មញាទាំងអស់បង្អោនកាយសមាទោសក្នុងកិច្ចសិក្សាទោសឯណាដែលយើងខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងធ្លាត់ហើយក្នុងព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់សូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់អត់នៅទោសនោះដល់យើងខ្ញុំព្រះករុណាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសត្វបាត់សេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅហងបតិទានគាថាយ៉ាងកិញ្ចិកុសលង្កម្មង្កតាបពង្គិរិយង្គមេមកាយេនវិជាមេមសាតិតសេសុកតាកតាំងយេសត្វតាសញ្ញិណោអដ្ឋយេចសត្វតាអសញ្ញិណោកតាំងបញ្ញផលង្គមៃហាងសព្ទពេភិកិភវន្តុតេយេតាំងកតាំងសុវិតិតាំងតិណាំងបញ្ញផលាមយេយេចតតថនជាណន្តិទេវាភន្តវាតិពេពេញំសាពេលោកាមហេតេសតតជីវន្តាអារហេតុកាមនុញ្ញាំងភោជនាំងសัพពេលភ័ន្តុមមចេតសាទេព្រះសក្តិមុនីសំពុទ្ធទ្រង់ត្រាស់ថាណត្ថិសន្តិបរាំងសុខังពុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយសូមអនុមោទនីសាធុសាធុសូមឲ្យចុងក្រោយនេះសូមមានធម៌រស់នៅបានយូរបាននៅសេចក្តីសុខជាមួយនឹងក្រុមគ្រួសារហើយព្រះដ៏មានសុភាបានត្រាស់ដឹងនូវធម៌ណាសូមឲ្យយើងគ្រប់គ្នាបានចំណែកនៃធម៌នោះគ្រប់គ្រប់គ្នាក្នុងការដ៏សង្គមចុងក្រោយនេះខ្ញុំបកករណាសូមនមស្ការលានិងសូមគោរពលាសូមអនុមោទនីសាធុសាធុជម្រាបលាលោកគ្រូជម្រាបលាបងប្អូនញាតិធម៌